ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពលុនភក្តីប្រិយមិត្តណាផាត់ទ្រីលីSnow Border គឹមស្រៀងរ៉ាវី Music គឹមសុធាជ័យស៊ីនប៊ុនរិទ្ធសែមនិងប្រិយមិត្តជាច្រើនរូបដទៃទៀតបន្ទាត់ផ្លោកទេវវត្តមុខស្រស់និងទេពផ្សៅប្រិយមិត្តប៉ារីស៊ុនស្វាគមន៍ចំពោះការវិលមកជួបគ្នាសាជាថ្មីសគុណធិរៈឡុងនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាមេសាឡាវលីម៉ាខ្ញុំសូមណែនាំរបៀបធិរៈជជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន3សំខាន់សំខាន់មុននឹងឈានចូលទៅដល់ការបង្ហាញនៅប្រធានបទប្រិយមិត្តមនុស្សកំសត់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោណារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកគណិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នែកគណិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សោណារាកើនបញ្ញាស្ដាប់ខំវិសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រិយមិត្តប្រធានបទទី1មានចំណងជើងថាតើការដុតខោអាវខ្លែងម៉ាកអាចលុបបំបាត់ខោអាវខ្លែងខ្លាយបានប្រធានបទទី2មន្ត្រី3000នាក់ចុះមុជទឹកសមុទ្របង្ហាញថាទឹកសមុទ្រស្អាតប្រធានបទទី3គឺជាប្រធានបទសំខាន់នៅក្នុងចំណោមប្រធានបទពាក់ព័ន្ធទៅនឹងស្ថានភាពនយោបាយនិងមហន្តរាយជាតិគឺប្រទេសកម្ពុជាត្រូវបានគេដាក់ចូលទៅក្នុងចំណោមប្រទេសលៀងលុយខ្មៅឬក៏ចរាចរដែលនៅក្នុងពាក្យពេញរបស់គេបន្តិចទៀតខ្ញុំនឹងនិយាយបាទពាក់ព័ន្ធជាមួយនឹងលុយភេរវកម្មលុយខ្មៅឬលុយភេរវកម្មប្រិយមិត្តដើម្បីប្រិយមិត្តចែកចាយវីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតសុភ័ណ្ឌលឹមមូនីសេណា Share វីដេអូនេះទៅកាន់ប្រិយមិត្តទូរទស្សន៍នារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះមុននឹងឈានចូលទៅប្រធានបទនេះខ្ញុំមានគ្រឿងខ្លាយមួយពាក់ព័ន្ធជាមួយនឹងអត្ថបទរបស់ខ្ញុំហើយនឹងភាពល្ងងខ្លាំងដែលខ្ញុំត្រូវបំភ្លឺដើម្បីឲ្យប្រិយមិត្តដែលមានប្រាជ្ញាចង់ដឹងគេថាទោះជាគ្រូពូកែយ៉ាងណាក៏ដោយមិនអាចបង្រៀនមនុស្សដែលមិនចង់រៀនបានទេទោះជាគ្រូពូកែយ៉ាងណាក៏ដោយមិនអាចបង្រៀនមនុស្សដែលផ្ចាញ់ផ្ចាលយើងបានទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយមិនយូរមិនឆាប់ឲ្យតែមនុស្សនៅតែមានសតិសម្បញ្ញៈពួកគេនឹងអាចត្រឡប់ទៅរកភាពត្រឹមត្រូវវិញអញ្ចឹងថ្ងៃនេះខ្ញុំបានសរសេរអត្ថបទមួយថាចិនឲ្យលុយខ្ចីហើយសងទៅវិញคลายខ្លួនទៅជាទិសសកលបំណុលចិនចិនឲ្យលុយខ្ចីចិនបញ្ជូនកម្មករជំនាញមកយកលុយទៅវិញតាមរយៈធ្វើការងារយើងនៅតែសងចិនដដែលទាំងការទាំងដើមនៅលើពិភពលោកប្រទេសមួយចំនួន
បានធ្លាក់ចូលទៅក្នុងទិសកោបំណុលចិនរហូតគីមលីអ៊ីវដូចជានៅប្រទេសស្រីលង្កានិងប្រទេសអាហ្វ្រិកមួយចំនួនត្រូវបានចិនរឹបអូសយកកំពង់ផែជាពិសេសគឺតំបន់ពាណិជ្ជកម្មកំពង់ផែសមុទ្រយើងសង្ឃឹមថាហ៊ុនសែននឹងមិនអោយបាត់បង់កំពង់ផែសមុទ្រកម្ពុជាទៅចិនណាចេះសិកកំនៅក្នុងថ្ងៃណាមួយប្រជាជនកម្ពុជាជាច្រើនបានយល់ដឹងបច្ចុប្បន្នដោយសារតែប្រព័ន្ធ Facebook ប៉ុន្តែបងប្អូនយើងមួយចំនួនណាស៊ីណាតុយដែលនៅចាញ់បោកហ៊ុនសែនត្រូវបានបំភ្លឺដោយសោតារានៅថ្ងៃនេះគឺការប៉ັດចិនឲ្យខ្ចីលុយបន្តិចបន្តួចបើយើងប្រៀបធៀបទៅគឺយើងសងទៅទាំងការទាំងដើមហើយថ្លាយទៅជាកូនបំណុលប៉ុន្តែអាមេរិកខ្ញុំសរសេរអត្ថបទថ្ងៃនេះជួយខ្មែរច្រើនណាស់ប៉ុន្តែយើងមិនអួតហើយយើងមិនដឹងតាមរយៈអ្វីឧទាហរណ៍នៅអាមេរិកមានខ្មែរតែ100,000នាក់ប៉ុន្តែមិនមែន100,000នាក់ទេគឺច្រើនជាង100,000នាក់បើមួយថ្ងៃខ្ញុំគិតជាមធ្យមភាគមានអ្នកផ្ញើលុយទៅស្រុកខ្មែរតែ10ដុល្លារប៉ុន្តែមិនមែនទេយើងថា10ដុល្លារដោយសារតែច្បាស់ជាមានអ្នកផ្ញើលុយទៅ100 200 100 200ប៉ុន្តែយើងជំនួសឲ្យអ្នកដែលមិនផ្ញើបើមួយថ្ងៃមនុស្ស100,000នាក់ផ្ញើមលុយផ្ញើលុយម្នាក់10ដុល្លារក្នុងមួយខែវា3លានដុល្លារនេះក្នុងមួយខែវា30លានដុល្លារមានន័យថាមួយថ្ងៃ1លានដុល្លារ10ថ្ងៃ10លានមួយខែ30ថ្ងៃវា30លានដុល្លារក្នុងមួយឆ្នាំវា360លានដុល្លារនេះមិនរាប់បញ្ចូលទាំងខ្មែរនៅបារាំងអូស្ត្រាលីកាណាដានឹងជុំវិញពិភពលោកមកពីកូរ៉េផងហើយនឹងមិនរាប់បញ្ចូលទាំងអ្នកដែលទៅលេងស្រុកខ្មែរដើរស៊ីចាយទៅម្ដងម្ដងយក10,000 20,000មកវិញសល់តែកប៉ៅទៅទេនេះសល់តែសម្បត្តិជនហោះទេបងប្អូនយើងមួយចំនួនទៅពីបារាំងទៅពីខ្មែរទៅពីអាមេរិកទៅនឹងទៅលេងស្រុកខ្មែរទៅតែមួយខែមកវិញកាន់តែសម្បត្តិជនហោះមួយណាអានឹងបងប្អូនមិនស្រួលមានអ្នកដឹងហើយរឿងនេះអានឹងខ្ញុំមិននិយាយលេងទេអញ្ចឹងយើងមើលទៅឃើញថាវាមហាសាលមែនតែនដល់តែពេលខ្ញុំសរសេរអត្ថបទនេះមានបងប្អូន CPP មួយចំនួនគាត់លើកឡើងនូវទស្សនៈល្ងង់ខ្លៅដូចតទៅហើយខ្ញុំសូមបំភ្លឺទី1គាត់ថាអាមេរិកផ្ញើលុយមកផ្ញើមកតាពួកហែងតើវាមិនមែនផ្ញើអរថាពិបាលទៅធ្វើផ្លូវធ្វើស្ពានធ្វើសាលាឯណាអានឹងនៅចំណុចទី1មែនទេអាចំណុចទី2គេថាអាមេរិកស្តៀងគ្នាដែរណាផ្ញើមូលផ្ញើលុយមកគឺគេផ្ញើមកឲ្យបងប្អូនគេថាសាច់ញាតិបងប្អូនគេគេមិនមែនដូចចិនមិនមែនដូចប្រាក់កម្ចីដែលផ្ញើមកឲ្យទៅរដ្ឋាភិបាលធ្វើផ្លូវធ្វើស្មៀនឯណាឈួតសត្វបងប្អូនខ្ញុំបើអត់ដឹងទេខ្ញុំបញ្យល់ទៅលុយនៅលើពិភពលោកយើងនេះប្រទេសមួយចំនួនដូចជាជប៉ុនតើគេខ្ចីលុយនរណាធ្វើស្ពានគេខ្ចីលុយនរណាគេអត់ទេតើនរណាគេធ្វើគឺរត់តើរត់បានលុយពីណាមកបានមកពីពុនតើពុននរណាបងប្រជាជនតើប្រជាជនបងពុនតាមរយៈអីទំនិញទំនិញនិងការចរាចរលុយបាទបើលុយនិង
ធ្លាក់ចូលទៅក្នុងប្រទេសកម្ពុជា300លានក្នុងមួយឆ្នាំតើលុយនឹងប្រជាជនយកទៅកប់ដីដោយខ្មោចឬក៏យកទៅចរាចរយកទៅចរាចរអានឹងខ្ញុំបញ្យល់ទៅចុះណែបញ្យល់បងប្អូនយើងមួយចំនួនដែរគាត់ណែអត់យល់យកទៅចរាចរយ៉ាងម៉េចគាត់មិនយកលុយទៅទិញឡានហើយឡាន13000ពីអាមេរិកទៅនៅស្រុកខ្មែរឡាន10000មិនបង់ពន្ធឲ្យរដ្ឋ4000ហើយហើយរដ្ឋមិនយកលុយនឹងទៅពន្ធណែមិនទិញឡានមិនចាក់សាំងគាត់មិនយកទៅធ្វើផ្ទះគាត់ធ្វើផ្ទះឬគាត់ទិញផ្ទះមិនត្រូវបង់ពន្ធណាបើគាត់ធ្វើផ្ទះគាត់ត្រូវទិញខ្សាច់គាត់ត្រូវទិញស៊ីម៉ងគាត់ត្រូវទិញឥដ្ឋគាត់ត្រូវទិញដែកអានឹងសិតបង់ពន្ធទាំងអស់គាត់ត្រូវប្រើសាំងបាទគាត់ត្រូវប្រើមកហូបគាត់ត្រូវប្រើសម្ភារៈនៅស្រុកខ្មែរអ្វីដែលអត់ពន្ធគាត់ត្រូវទិញទូរស័ព្ទទូរស័ព្ទក៏មានពន្ធណាគាត់ត្រូវទិញខោអាវខោអាវក៏មានពន្ធធ្វើត្បិតតែគាត់មិនបានបង់ពន្ធមែនប៉ុន្តែក្រុមហ៊ុនគេបង់ពន្ធដោយសារតែក្រុមហ៊ុនបង់ពន្ធឲ្យរត់ហ្នឹងហើយបានគេលក់ខោអាវថ្លៃឧទាហរណ៍ស្បែកជើងមួយគូស្បែកជើងមួយគូគេលក់នៅ10ដុល្លារប៉ុន្តែដោយសារបង់ពន្ធរត់10ដុល្លារទៅគេយកចំណេញ5ដុល្លារស្បែកជើងមួយគូវាត្រូវ25ដុល្លារណាអញ្ចឹងអានឹងចំណុចទី1ខ្ញុំបញ្យល់ទៅកាន់បងប្អូន CVP មួយចំនួនទេលោកបងពេកណាអានឹងហើយរដ្ឋមិនប្រមូលពុននឹងមិនយកទៅធ្វើផ្លូវយកទៅធ្វើសាលារៀនយកទៅធ្វើវត្តអារាមយកទៅធ្វើមន្ទីរពេទ្យយកទៅបើកប្រាក់ខែឲ្យមន្ត្រីរាជការណាចុះអលុយអស់នឹងយកទៅណាគាត់ឃើញបច្ចុប្បន្នយើងត្រូវឆ្ងល់វិញយើងចេះឆ្ងល់ទៅចុះរដ្ឋាភិបាលនឹងដកមានឃើញធ្វើសោះសូនមកបងរបស់ណាក៏ជាកម្ចីហើយចុះអលុយពុនយកទៅអីឥឡូវយើងដាក់សំដួលចេះបញ្ជាក់ថារដ្ឋនឹងគឺលួចលុយជាតិអាពុនដែលយើងប្រមូលនឹងគឺចូលកប៉ៅទាំងអស់អត់មានទេធ្វើអាធ្វើស្ពីនមកកណាត់លុយកម្ចីជប៉ុនធ្វើស្ពីនមកកណាត់លុយកម្ចីកូរ៉េធ្វើស្ពីនមកកណាត់លុយកម្ចីចិនហើយចុះលុយពុននឹងយកទៅឯណាហើយនេះដូចជាឡានអាឡានអាបងពុននាំចូលហើយបងពុនផ្លូវទៀតបងប្អូនអ្នកទិញឡានបងតាមម៉ាស៊ីនតាអាកូរ៉ូឡាបង100000ទៅបើនេះកាមេរីឆ្លាមបងពីមុនប្រហែលលើបង260000ទៅលុចស៊ីនឹងបងប្រហែល600000ទៅបើនេះអាម៉ាស៊ីនធំមួយឆ្នាំមួយឆ្នាំគ្រាន់តែរត់ប្រមូលអានឹងវាយកទៅណាយកបើយកទៅនឹងសឹងតែលុយនឹងធ្វើផ្លូវហើយដល់តែផ្លូវធ្វើមិនដែលឃើញពុនលុយនឹងផងឃើញតែលុយកម្ចីនឹងឈ្កួតនឹងមួយអានេះខ្ញុំឆ្លើយទៅកាន់បងប្អូន CP លុយបើកាលណាវាបោះចូលទៅក្នុងស្រុកខ្មែរគេមិនមែនមានន័យថាចាំតែបោះឲ្យរដ្ឋាភិបាលទេទោះជាលុយនឹងធ្លាក់លើកណ្ដាប់ដៃអ្នកសុំទានក៏ដោយអ្នកសុំទានវាយកលុយទៅប្រើទៅទិញឡានបើលុយវាច្រើនទៅទិញឡានទៅទិញម៉ូតូទៅទិញទំនិញអាទាំងអស់ហ្នឹងហើយដែលវាចរាចរស្រុកខ្មែរវាបង្កើនចំណូលជាតិចុះឥឡូវយើងសួរមើលចុះអ្នកទេសចរដែលទៅលេងស្រុកខ្មែរគេប្រងគេឃោសនាឲ្យទៅលេងទៅអីឥឡូវយើងសួរមើលបងប្អូន CVP នេះណាយួនរវិជាតិខាន់សវណ្ណនិង Marine KFC តើពួកគាត់ទៅលេងមានតែឲ្យហ៊ុនសែនខ្ចីធ្វើស្ពានណាចុះគេខំគៀងគោទេសចរទៅលេងស្រុកខ្មែរហើយស្រុកខ្មែរប្រកាសរឿងចំណូលទេសចរក្នុងមួយឆ្នាំប្រហែល10000000ដុល្លារធ្វើអីបងប្អូនច្បាស់និយាយថាហេអានឹងគេលក់សបុតឈួតលក់សបុតនឹងក្រុមហ៊ុនអប្សរាទៅមិនរត់ទេណាមិនឲ្យទៅរត់ណាឲ្យទៅអប្សរាតើឲ្យទៅក្រុមអតិកជនតើពីមុនឲ្យទៅក្រុមហ៊ុនយួនសុកគុំតើហើយពួកទេសចរនឹងមិនមែនមកយកលុយរដ្ឋាភិបាលធ្វើស្ពាននេះណាប្រកាសយកលុយទៅហូបបាយជិះអាតុកតុកមែននេះដេកសន្តាគារផ្កាយ1ផ្កាយ2ផ្កាយ3ផ្កាយ4ផ្កាយ5ដេកសន្តាគារធម្មតាហេមិនគុំថាសោតារាឈួតទេអាពួកទេសចរវាមកប្រកាសយកស្អីរបស់ទេសចរវាជួយបានស្អីខ្លះចឹងដែលវាមកស្រុកខ្មែរក៏គោកក្តីនេះដែលវាមកកាលណាវាមកចាយលុយនឹងវាធ្លាក់ចូលស្រុកខ្មែរវាចរាចរនៅស្រុកខ្មែរដូច្នេះវាចំណូលចូលរដ្ឋ
យើងត្រូវឆ្ងល់ទៅវិញទេតើពុនទាំងអស់រត់យកធ្វើស្អីបើពុននោះពុនណាពុនឡានបើនិយាយទៅឡានថ្លៃយើងសំជួនឡានថ្លៃជាងនៅសពថៃតើយកធ្វើអីអាពុនឡាននាំចូលនឹងមួយប្រមាណរគុណនឹងពីរបងប្អូនឡានមួយនៅអាមេរិក2500ដុល្លារម្ដងស្រុកខ្មែរ10000ដុល្លារបាញ់ថ្នាំតោនេះទៅហេតុអីដោយសារបងពុននៅរត់5000ម៉ែណាអញ្ចឹងវាឡើង7500ថ្លៃដឹក1000ទៀត8500ថ្លៃជួសជុលគីឡូចំណេញខ្លះគីឡូលៀងឡានគីឡូចំណេញឡានមួយទៅ500ហ្នឹងចែកជាមួយពួកគូជេទៀតអានោះខ្ញុំជាថារមានគេចំណេញច្រើនជាងហ្នឹងព្រោះតែឧទាហរណ៍ឲ្យបងប្អូនយល់ណាអញ្ចឹងមានន័យថាគឺគេបងពុនចូលរត់អាហ្នឹងឡានហ្នឹងបងពុនមួយជាប់បងពុនផ្លូវនោះបងពុនផ្លូវមួយឆ្នាំនោះពីមុនម៉ូតូក៏បងដែរតែឥឡូវនេះអត់បងពុនផ្លូវម៉ូតូនោះតែម៉ូតូបងពុនរួចហើយម៉ូតូជប៉ុនលុយ1 2005ឧទាហរណ៍នៅក្នុងស្រុកខ្មែរបងប្អូនស្មានម៉ូតូហ្នឹង2005បើផ្ទងតែ1000នេះទេប៉ុន្តែរត់យកពុនពាក់កដាលយកពុន1000វាឡើង2000ថ្លៃដឹកជញ្ជូនថ្លៃចំណេញទៅគេលក់2005អាហ្នឹងខ្ញុំឲ្យយល់ថាអញ្ចឹងបាទវាមិនមែនមនុស្សដលងមូលមនុស្សឈួតទេអាហ្នឹងនោះទាល់តែចាំគេឲ្យលុយទៅរដ្ឋាភិបាលទៅឲ្យធ្វើស្ពីនអាហ្នឹងបានគេហៅថាឲ្យឥឡូវយើងមើលប្រទេសគេជឿនលឿនណាគេធ្វើក្នុងរដ្ឋាភិបាលដូចថៃឬអីគេធ្វើហ្នឹងសិតតែបោះរត់តើគេមានតែខ្ចីឯណាអាហ្នឹងគេសួរបានពីណាមកលុយពុនរបស់គេអាហ្នឹងវាអញ្ចឹងបាទវងកំពួតឥឡូវរឿងមួយទៀតមែនទេអាចំណូលចូលប្រជាជននេះដែលគេផ្ញើលុយពីក្រៅប្រទេសទៅនេះចូលទៅប្រជាជននេះនេះទីមួយប្រជាជនចាយយើងត្រូវទទួលស្គាល់ហើយហ្នឹងចរាចរចូលពន្ធរដ្ឋដំណើរការទីផ្សារមែនទេបានមកប្រជាជនបានទៅរដ្ឋចាកម្ចីប្រមាណផ្លូវមួយធ្វើចាក់ក្រាស់ស៊ីស្ដើងចាក់ស្ដើងស៊ីក្រាស់ផ្លូវមួយខ្សែនេះសរសេរ2000លានដុល្លារតាប៉ិតធ្វើអស់ស្រួលតែ500លានអី1000លានឧទាហរណ៍អាចអត់ប៉ុណ្្នឹងចាក់អាពាក់កតាទៀតទៅណាពាក់កតាទៀតចូលទៅណាហ៊ុនសែនក៏រស់ស៊ីអីយើងមើលទេហ៊ុនសែនអុកញ៉ាមន្ត្រីគណៈបកប្រជាជនណាកើតមកមានលុយណាសំបីតែមេប៉ៃអឹមខេតកប៉ៃកប៉ុកធម្មតាមានលុយចែកកូនម្នាក់100000 100000ដុល្លារបងប្អូនខ្លះមកជីវិតកើតទ្រព្យសម្បត្តិ7សណ្ដាន7ពូជប្រមូលចូលគ្នាស្រុកខ្មែរលក់គោលក់សេលក់កបី7ពូជនេះអត់បានលុយ100000ដុល្លារផងអត់បានផងបាទមិនស្មើនឹងមន្ត្រីគណៈបកប្រជាជនមួយផងអានេះបាននេះខ្ញុំប្រធានបទទី1ខ្ញុំបញ្យលជូនបងប្អូនអញ្ចឹងបើយើងប្រៀបធៀបទៅមែនទេខ្មែរយើងណាជួយសេដ្ឋកិច្ចច្រើនជាងហ៊ុនសែនទេដែលបំផ្លាញជាតិបងប្អូននៅអាមេរិកកាណាដាអូស្ត្រាលីបារាំងអឺរ៉ុបនៅកូរ៉េទាំងអស់ហ្នឹងណាគ្រាន់តែផ្ញើលុយនឹងចរាចរក្នុងប្រទេសកម្ពុជាវាណែនបាត់ទៅហើយបាទអញ្ចឹងបានជាខ្ញុំត្រូវបញ្យលនេះប្រាប់បងប្អូន CPP មួយចំនួនដែលសួរថាហេលុយនឹងគេឲ្យទៅពួកឯងតើមានឲ្យទៅរដ្ឋាភិបាលធ្វើស្ពានណាហើយយកទៅចាយគ្នាឯងឈួតបាត់ហើយហេចុះលុយនឹងគេឲ្យទៅបងប្អូនគេតើមិនរដ្ឋាភិបាលដែរអាឈួតបាត់ហើយហ្នឹងឈួតមែនតើម្ដងបាទហើយយកទេសចរទៅស្រុកខ្មែរគេនាំគៀងកោទៅនឹងកំណើនទេសចរគេមិនយកទៅឲ្យហ៊ុនសែនណាគេឲ្យសថាគារឲ្យផ្ទះសំណាក់គេឲ្យអាទុកគេតើមិនគេឲ្យមហូបអាហារតើគេឲ្យសម្បត្តិជនហោះអប្សរាតែអប្សរាលក់អាញាធរអប្សរាលក់សម្បត្តិជនហោះតើមិនយករដ្ឋាភិបាលទេមិនគូវាទៅជាចំណូលរដ្ឋឈួតជាគ្នាបាទអានេះគឺខ្ញុំពន្យល់ប្រិយមិត្តថ្ងៃនេះអញ្ចឹងយើងឈានចូលទៅដល់ប្រធានបទសំខាន់ប្រធានបទទី1គឺតើដុតខោអាវខ្លែងម៉ាកអាចទប់ស្កាត់ឬលុបបំបាត់ខោអាវខ្លែងคลายម៉ាកដែរឬទេម៉ាអានីសាលូណាអាមេរិកានិងសវណ្ណហ៊ានបាទប្រិយមិត្ត
មុននឹងឈានចូលទៅដល់ការបកស្រាយនៅប្រធានបទសំខាន់ទាំង3នេះប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សន្តរាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សន្តរាកើនប្រាជ្ញាស្ដាប់ខំវិស្នាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរុកចិត្តមកចិត្តជលសានិងថេងណាទីសែងថ្ងៃនេះខ្ញុំបានឃើញរដ្ឋរបបហ៊ុនសែនណាឡាលីនដឹកខោអាវកីឡាខ្លែងម៉ាកចោលទាំងដុំទាំងដុំហើយមានទស្សនៈពីរខ្វែងគ្នាទស្សនៈមួយភាគច្រើនរបស់ពលរដ្ឋថាកម្ពុជាក្រហេតុអីមិនយកខោអាវនោះទៅចែកជូនប្រជាជនក្រីក្របែរទៅជាដុតចោលទៅវិញទី1ទី2ទស្សនៈរបស់រដ្ឋាភិបាលអ្នកនាំពាក្យថាដុតខោអាវដើម្បីកុំដើម្បីកុំឲ្យមានការលើកទឹកចិត្តប្រើរបស់ខ្លែងខ្លាយឥឡូវបើពីនេះយើងសួរថាតើមួយណាខុសមួយណាត្រូវបើសិនជាសួរសន្តរាពេជ្រសុបិននិងសាក់សាក់ក្រវ៉ាឯងសន្តរាឆ្លើយថាអត់មានខុសហើយក៏អត់មានត្រូវប៉ុន្តែខ្ញុំឆ្លើយថាតើមួយណាចំណេញជាងណែហើយបានថាគ្មានខុសគ្មានត្រូវពីព្រោះវាជាការសម្រេចចិត្តវាជាការសម្រេចចិត្តយើងដុតក៏មានហេតុផលមួយណែអាយើងទុកដើម្បីចែកចាយទៅដល់អ្នកក្រីក្រក៏មានហេតុផលមួយជាការសម្រេចចិត្តជាផ្លូវដែលត្រូវជ្រើសរើសដើរតែប៉ុណ្ណោះប៉ុន្តែយើងត្រូវដាក់សំណួរថាតើរវាងការដុតចោលនិងការទុកចែកអ្នកក្រមួយណាចំណេញជាងអានឹងយើងកុំអាសួររឿងផ្សេងទៀតយើងត្រូវសួរថាមួយណាចំណេញជាងអានឹងសូនតារាឆ្លើយបានខ្ញុំអត់បន្ទោសទេខ្ញុំអត់បន្ទោសរត់ទេប៉ុន្តែបើខ្ញុំជាសូនតារាណាខ្ញុំអត់ដុតទេហេតុអីបានថាចឹងប្រិយមិត្តអ្វីត្បិតតែម៉ាក់នឹងវាคล้ายคล้ายការពិតមែនមែនទេប៉ុន្តែវាជាក្រណាត់មួយដែរតើមែនទេហេតុអីបានជាយើងមិនលុបម៉ាក់វាចេញអាហេតុអីបានជាយើងមិនយកទៅចែកជូនអ្នកក្រីក្រតាមជនបទស្រុកស្រែចំការហេតុអីបានជាយើងមិនធ្វើបង្កើតទៅជាមូលនិធិមួយដើម្បីយកទៅជូនអ្នកសុំទានអ្នកដេកតាមចិញ្ចើមផ្លូវមានច្រើនណាស់ណែយើងធ្វើទៅប្រមូលអ្នករត់ម៉ូតូឌុបអ្នកធាក់ស៊ីក្លូអ្នកជនអនាថាក្រីក្រជាច្រើនយើងប្រែคลายអាម៉ាក់នឹងម៉ែរត់អាចលុបម៉ាក់នឹងចោលវិញបានតើមែនទេរោងពុំយើងអាចលុបម៉ាក់នឹងចោលវិញបានតើវាអត់មានបញ្ហាទេអញ្ចឹងវាចំណេញនេះយើងលើពិភពលោកយើងនេះកុំថាឡើយគេដុតដល់ខោអាវបងប្អូនសូម្បីតែមកហូបដែលចាក់ចោលនៅបច្ចុប្បន្នក៏គេធ្វើយុទ្ធនាការកុំចាក់មកហូបចោលដែរម៉ាកុំធ្វើមកចាក់មកហូបចោលដែរអញ្ចឹងសួរតើតើសោនារាគ្រប់គ្រងរបស់ខ្លែងខ្លាយយើងអត់គ្រប់គ្រងរបស់ខ្លែងខ្លាយទេ
ប៉ុន្តែយើងមិនអាចដុតវាបំផ្លាញចោលបានពីព្រោះអីពួកអាវខ្លែងខ្លាយវាខ្លែងខ្លាយតាម៉ាកយីតើវាមិនមែនពាក់ទៅកើតជំងឺគ្រុនឈាមវាមិនមែនកើតទៅកើតមហារីកឯណាវាទាល់តែឱសថខ្លែងខ្លាយអានឹងត្រូវតែដុតចោលវាទាល់តែមហូបខ្លែងខ្លាយអានឹងត្រូវតែដុតចោលវាទាល់តែទឹកឬក៏ផលិតផលសុខភាពវាខ្លែងខ្លាយដែលសម្លាប់បំផ្លាញជីវិតមនុស្សណាអានឹងបានយើងត្រូវដុតចោលការដុតចោលនឹងគឺល្ងង់អត់ខុសទេតែល្ងង់អានេះជាការសម្រេចចិត្តរបស់រដ្ឋមែនទេហេឥឡូវយើងគិតមើលតើមនុស្សនៅក្នុងប្រទេសកម្ពុជាប្រមាណដែលអត់ខោអាវស្លៀកពាក់បើយ៉ាងហោចណាស់ណាក៏យកវាកាត់ធ្វើភួយក៏បានដែរមនុស្សខ្វះភួយយកទៅឆ្នៃធ្វើអីផ្សេងទៅរហូតទាល់តែបច្ចុប្បន្នណាគេឆ្នៃរបស់សម្រាមធ្លាក់ចូលក្នុងធុងសម្រាមគេអាចឆ្នៃទៅជារបស់ប្រើប្រាស់ឯយើងរបស់ថ្មីថ្មីចាស់យើងបែរទៅយកទៅដុតចោលក៏ល្ងង់ឯងល្ងង់ម៉េះមិនគិតទៅទ្រាំឲ្យថាមិនបានគិតថាមិនទឹះម្ដងដែរប៉ុន្តែវារកកន្លែងអត់ទឹះនេះអត់ឃើញគូវាល្ងង់ពេកប្រិយមិត្តវាមានកន្លែងវាអត់ទឹះច្រើនប៉ុន្តែកន្លែងខ្លះវាអាក្រក់មើលពេកដែរនាំឲ្យយើងមិននិយាយមិនបានតែម្ដងមិននិយាយមិនបានតែម្ដងហើយសួរថាខោអាវវាទៅស្អីនេះវាយ៉ាងម៉េចអាទាំងអស់ហ្នឹងអាហ្នឹងរឿងមួយរឿងមួយទៀតជារឿងសំខាន់យើងសួរថាតើការដុតហ្នឹងគឺជាវិធានការណាបរិនសូនឹងនេះអូខេដើម្បីលុបបំបាត់ផលិតផលខោអាវម៉ាកคล้ายๆបានដែរឬទេសួរខ្ញុំសួរឥឡូវឆ្លើយទៅខ្ញុំថារបបហ៊ុនសែនរដ្ឋាភិបាលហ៊ុនសែនដូចមនុស្សល្ងងម៉េះដូចគ្មាននរណាមួយទៅធ្វើការកើតក្រៅតែពីហ៊ុនសែនបញ្ជាមកសូម្បីតែលុបបង់ទលេបសាក់នេះលុបទលេបសាក់ឥឡូវសួរនរណាហ៊ានក្អកសាលាក្រុងហ៊ានអញ្ចឹងបានជាប្រិយមិត្តស្ដាប់សូនតារាសូនតារាថាឲ្យតែបង់សមុទ្រភ្នំហ្នឹងណាសិតតែហ៊ុនសែនឲ្យលុបក្រថាឈួតមិនសម្ដេចទេអាឈួតមិនសម្ដេចទេគូទេបើមិនមែនជាក្រុមបពុហ៊ុនសែនអាណាហ៊ានលុបហើយឥឡូវទៅលុបមើលអ្នកជាសូនតារាទៅលុបមើលនេះក្នុងនេះអត់មានទេថ្ងៃណាអ្នកជាសូនតារានេះពេជ្រសុបិននៅជានិងសុនស្កាយអើឲ្យទៅលុបមើលកុំថាឲ្យលុបសំបីតែឈឺនោមក៏បលិះផាកដែរណានោមដាក់អាកន្លែងដីគេធម្មតាហ្នឹងបលិះចាប់គ្រាវឥឡូវហើយគឺលុបហ្នឹងវាមិនលួចលុបយប់ពីណាបងប្អូនលុបឃើញកាវជាក់ស្ដែងភ្នែកនេះបងប្អូនជីកកាត់ចោលចុះឡើងនឹងវាមិនមែនសុកសុកដីនឹងជប់ម្លឹមឡើងងើបបក់អីចាញីភ្នែកស្អីចេះដីលុបបឹងទលាបសាបាត់ហើយអើវាមិនដែរមានហេតុអីវាអាចជាពាក្យចចាមរ៉ាំគេថាកូនស្រីហ៊ុនសែនម្នាក់ដាលីអ៊ុយវាអាចគឺជាខ្សែសាច់ញាតឬក៏ហ៊ុនសែនសញ្ញាឲ្យលុបអញ្ចឹងបើហ៊ុនសែនសញ្ញាលុបនៅក្នុងប្រទេសកម្ពុជាប្រិយមិត្តគ្មានការបំភ្លេចបំផ្លាញធនធានធម្មជាតិគ្មានការបំភ្លេចបំផ្លាញជាតិណាមួយដោយគ្មានហត្ថលេខាបញ្ជាពីហ៊ុនសែនឡើយអញ្ចឹងបានជាមានណាក្អកតើតែហ៊ុនសែនបើប្រទេសមានប្រជាធិបតេយ្យធម្មតាណាសម្រាប់ប្រជាជនទូទាំងប្រទេសគេចង្អុលចង្អើយណាខ្មាស់គេសាលាក្រមខ្មាស់គេអញ្ចឹងបានជាឥឡូវប្រទេសយើងប្រជាជនអត់អំណាចទេដាវនៅលើហ៊ុនសែនទាំងអស់ប្រជាជនគ
្មានអំណាចទេទាំងអស់បងប្អូនយើងចង់ថាយើងចង់រិះគន់យើងចង់ប្រើសិទ្ធអីអត់ប្រយោជន៍ទេមនុស្ស16លានអ្នកអត់មានប្រយោជន៍ទេទាំងអស់បានទេគឺជាទាសសកលដូចចំនួនប៉ុលពតចឹងរងចាំតែសម្ដីហ៊ុនសែនមួយម៉ាត់ហ៊ុនសែនមួយម៉ាត់ប្រឯនេះហ៊ុនសែនមួយម៉ាត់ប្រហើយចុះក្រែងហ៊ុនសែនអូថាប្រទេសកម្ពុជាប្រជាធិបតេយ្យអានឹងជាក់ស្ដែងតានឹងឬសោវាជាពលឺមើលគឺច្បាស់ប៉ុន្តែឥឡូវមើលទៀតអានឹងវងកញ្ចក់យើងទាញមកឆ្ងាយប៉ណ្ណេះយើងសួរថាតើការដុតខោអាវហ្នឹងអាចលុបបំបាត់ខោអាវខ្លាយខ្លាយបានអត់ចម្លើយមានតែ2ទេគឺបាននឹងមិនបានឥឡូវថាបានលុបបានតើលុបមិនប្រមូលខោអាវនឹងដុតទៅលុបយ៉ាងម៉េចហ៎បើសិនជាក្រន់តែដុតខោអាវខ្លែងខ្លាយអាចមានយុទ្ធសិលធ្វើឲ្យសម្លៀកបំពាក់ខ្លែងខ្លាយវារលួយបាត់ណាអានឹងដុតទៅខ្ញុំគ្រប់ត្រដុតតែម្ដងអាលាយទាំងអស់មកសក់ក្បែរខោអាវខ្លែងខ្លាយចំណុចទី1ចំណុចទី2អានេះបើសិនជាអ្នកឯងក្រន់តែដុតហើយមិនអាចលុបបំបាត់ខោអាវខ្លែងខ្លាយហេតុអីបានជាដុតវាចោលក្នុងកំឡុងមនុស្សជាច្រើនអត់ខោអាវគាត់អាម៉ាក់នឹងវាគ្រាន់តែម៉ាក់ថានៅស្រុកខ្មែរអ្នកមានលុយគេពាក់អាពិតអ្នកអត់លុយគេពាក់អានេះទៅខ្ញុំមិនគ្រប់ត្រទេណាមិនគ្រប់ត្រទេប៉ុន្តែយើងមើលទៅលើចរាចរណ៍និងទីផ្សារចរាចរណ៍នឹងទីផ្សារព្រីមិតខោអាវម៉ាក់មួយប្រមាណ20ដុល្លារទៅ30ដុល្លារទៅ40ដុល្លារឃើញទេតើក្រុមហ៊ុនណាដែលនាំចូលលើពិតប្រកបផលិតនៅប្រទេសណាឧទាហរណ៍ថាម៉ាក់ណៃមួយផលិតនៅឯណាក្រុមហ៊ុនណាផ្ដាច់មុខវាយើងវាអត់ទាន់ច្បាស់លាស់ឃើញទេយើងវាអត់ទាន់ច្បាស់លាស់ដល់តែពេលសោះទូទាំងប្រទេសទូទាំងប្រទេសប្រមាណលានអ្នកប្រជាជននៅតាមស្រុកស្រែផ្សារនៅស្រុកផ្សារនៅក្នុងប្រទេសកម្ពុជាវាមានផ្សារទំនើបនិងផ្សារធម្មតាហើយនិងផ្សារនៅតាមទីជនបទបងប្អូនណាបើសិនខ្ញុំផ្ដាំទៅរបបហ៊ុនសែនបើចង់ដុតខោអាវខ្លែងខ្លាយគឺគេត្រូវមានវិធីសាស្ត្រដោះស្រាយចរាចរណ៍ទៅលើការផលិតការនាំចេញការនាំចូលនៅលើទីផ្សារហើយវាចាប់ផ្ដើមបន្តិចម្ដងបន្តិចម្ដងតាមរយៈការចាត់ផាកវិន័យនិងនីតិវិធីផ្សេងផ្សេងទាំងរោងចក្រផលិតទាំងការចរាចរណ៍និងទាំងការពិនិត្យនៅលើទីផ្សារលួចឆ្មក់នៅលើទីផ្សារសំបីហើយមកខ្ញុំថាអញ្ចឹងឥឡូវខ្ញុំសួរមើលបងប្អូនណាបើរត់ចង់ដុតខោអាវខ្លែងខ្លាយត្រូវដុតផ្សារទាំងអស់ទុកតអ៊ីអនមួយបានហើយខ្ញុំហ៊ាននិយាយថានៅប្រទេសកម្ពុជាផ្សារទាំងអស់ផ្សារត្រៃតយឹងណាផ្សារកំពង់ចាមផ្សារកំពង់ស្ពឺផ្សារក្រាំងជេកសិតតខោអាវខ្លែងខ្លាយទេប្រជាជនជនបទស្រុកសេគាត់ទៅទិញអាខោអាវមួយនឹង10000 15000គាត់មានឯណាទៅទិញអា50ដុល្លារ
សំបីតែខោអាវដែលគេប្រាប់ថាម៉ាក់ម៉ាក់នៅក្រុងភ្នំពេញដាក់តាមសារវាយណាម៉ាក់អប៉ូឡូម៉ាក់ឆាណែលម៉ាក់ស្អីទាំងអស់ហ្នឹងបាទម៉ាក់កពើមិនជួនកាលក៏វាคล้ายៗដែរបើកណែគេចាត់វិធានការគឺត្រូវដុតផ្សារទាំងអស់ដុតផ្សារទាំងអស់បើមិនជឿបងប្អូនសាក់ដៅសុខជុំឥឡូវយើងសួរមើលនៅស្រុកខ្មែរផ្សារយើងជួនកាលនៅរោងចក្រកាត់ដេរទៅរោងចក្រកាត់ដេរទៅលក់ខោអាវជួនកាលអាវអាទេនោះលក់ឲ្យពេញនឹងដីហុយអានេះអាណោមហាលដូចត្រីងៀតបើពេញនឹងហើយទៅចាប់ដុតយ៉ាងម៉េចអានឹងជាមុខរបររឿងប្រទេសយើងណាវាដោះស្រាយគេមិនដែលទៅដោះស្រាយចឹងទេចឹងបានគេថាល្ងងខ្ញុំមិនដែលឃើញល្ងងដូចតែមករដ្ឋបាលហ៊ុនសែនទាំងអស់នោះដូចករណ៍អ្នកសច្ចការមួយធ្វើការអត់បានហ៊ុនសែនក៏អួតទៀតណាក៏ថាមែគណៈបកប្រជាជនណាយើងមិនទៅត្រូវការទិញពីណាទេថាអ្វីហ៊ុនសែននិយាយមកយកចុះទៅដាក់ឯងបងប្អូនខ្ញុំយកចិត្តទុកដាក់ហ៊ុនសែននិយាយទៅណានេះយើងឃើញភ្នែកហើយថាបោកការពិតគឺអញ្ចឹងប្រិយមិត្តណាបើប្រិយមិត្តមិនជឿខ្ញុំនៅក្នុងប្រទេសកម្ពុជាផ្សារវាមានផ្សារតាមឃុំវាមានផ្សារតាមស្រុកវាមានផ្សារតាមខេត្តវាមានផ្សារតាមក្រុងវាមានផ្សារទំនើបផ្សារទំនើបមានតែក្រុងភ្នំពេញទេដែលមានផ្សារទំនើបមែននៅខេត្តអីមកអត់មានស្ទាន់មានផ្សារទំនើបទេនៅខ្មែរយើងនៅខេត្តអត់មានផ្សារទំនើបទេណាមានតែផ្សារឯកជនដែលគេដាក់ហ្នឹងអញ្ចឹងបើថាដុតខោអាវណាត្រូវបងប្អូនត្រូវដុតផ្សារចោលហើយត្រូវឲ្យពេលដែលមនុស្សកំពុងធ្វើការហ្នឹងធ្វើចរាចរហ្នឹងណាត្រូវចាប់អាអ្នកតាមជិះម៉ូតូតាមឡានតាមផ្លូវហ្នឹងឲ្យឈប់ដោះអាវដោះខោស្រាប់ទាំងអស់ដុតសិតខ្លាំងខ្លាយបងប្អូនហើយប៉ូលីសមិនសួរអាវប៉ូលីសខ្លាំងខ្លាយទៀតអាប៉ូលីសកំពុងដុតគេហ្នឹងអាវខ្លាំងខ្លាយណាមិនមានលុយណាទេថ្លៃហ្នឹងមិនសួរទៅកាត់នៅផ្សារកណាត់ខ្លាំងខ្លាយថាអាវគេដាក់ខោមកសំបីតែអាវទៅហ៊ានវាមានលំដាប់ទៅហ៊ានអាវទៅហ៊ានរត់ឥឡូវទីហោថារត់ឬក៏ប៉ូលីសអាវរបបអាវរបបពាក់មិនកើតបងប្អូនសម្រាប់គ្នាអ្នកក្រគ្នាទៅហ៊ានអ្នកក្រទៅហ៊ានប៉ូលីសអ្នកក្រ PM អ្នកក្រអានឹងគេពាក់អាវបើកអាវរបបហ៎អមិនបានពាក់មិនកើតពេចសិនពាក់ឯណាអាអាវបើកនឹងគេមានលេខគេលេខ1 M អីចឹងទៅលេខ1តូចមធ្យមល្មមគេកាត់សម្រាប់ទូទៅគេមិនកាត់សម្រាប់យើងឯណាអ្នកខ្លះដូចគេនិយាយរឿងគេនិយាយរឿង promotion ណាលក់តាមអនឡាញនោះឃើញគេរៀងស្វែលស្វែលស្លៀកទៅស្លៀកទៅស្អាតណាបងប្អូនស្រាប់តែបងប្អូនចូលមកស្លៀកលេងអង្គឡុងជាគ្នាហ្មងថាដូចទីងមងទូលបាវអញ្ចឹងមានអ្នកខ្លះនេះរៀងខ្លា2ស៊ីបែកញើសធំហ៎កំាប់បាទអាខ្លា2ស៊ីបែកញើសស្រាប់តែឃើញតួថៃគេស្លៀកអារ៉ូបគេស្លៀករ៉ូបគេធំជង្គង់អីចឹងទៅដល់តែឯងយកមកស្លៀកមកស្រាប់តែរ៉ូបហ្នឹងមកត្រឹមក្បាលពោះវាយឺតទាញមកដាក់ក្បាលពោះអាមិនចឹងហេគេនោះគេរៀង45គីឡូនេះនេះឯងខ្លា2ស៊ីបែកញើសប៉ែកម៉ាប់កាប៊ីតូ90 100គីឡូជាងទៅភាក់អើហ្នឹងអាមិនវិញចឹងហើយដល់តែពេលអ្នកខ្លះឃើញអើដល់ខ្លួនឯងតូចដល់តែពាក់ទៅថាដូចទីងមងទូលបាវបងប្អូនស្គាល់ថាទីងមងទូលបាវណាអញ្ចឹងសម្រាប់គ្នាទៅហ៊ានក្រក្រប៉ូលីសក្រក្រពេអឹមក្រក្រអានឹងគេពាក់អើបើកនឹងចេះពាក់ឲ្យទាញខ្សែផងរត់ផងមូជើងខោផងមូអើផងអ្នកខ្លះគ្នាអើទៅហ៊ានបើកនឹងណាបើកទៅលេងដៃធ្លាក់អីចឹងទៅខ្លះកប៉ៅនៅក្បាលពោះហ្នឹងណា
ខ្លះដៃធ្លាក់អីមួយម៉ែត្របាត់នក់មូ5មូឲ្យឡើងក្រាស់ហ្មងមកនេះដល់តែគ្នាក់មានលុយដែរគេទៅទិញសិនហ្នឹងយកអាហ្នឹងគេយកទៅសារ៉េអាសារ៉េហ្នឹងខ្លាញ់ខ្លាញ់បាត់ឬក៏គេទៅផ្សារគេទៅទិញអាទិញសិតតែខ្លាញ់ខ្លាញ់មិនស្រួលអាប៉លីសកំពុងតែដុតហ្នឹងណាតាមពុតភ្លើងបើភ្លើងវាចេះនិយាយណាសៀងងាយត្បូងខ្មុំស្ដាយដែរភ្លើងអត់ចេះនិយាយបើភ្លើងវាចេះនិយាយណាភ្លើងវារត់ឆេះដេញដុតប៉លីសទាំងអស់ប៉លីសមន្ត្រីនេះក្បាលពោះធំធំកំពុងដុតហ្នឹងគាត់ទៅចាក់ពូចមកភ្លើងថាឈប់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 មិនចឹងហេអញដេញដុតតែឯងថែមើលមិនចឹងអាខ្លែងខ្លាទាំងអស់ហ្នឹងខ្លែងខ្លាថាហ្នឹងមកប្រទេសកម្ពុជាអញ្ចឹងគេចាប់ផ្ដើមធ្វើពីណាទៅនីតិវិធីរបស់គេប៉ុន្តែកុំភ្លេចណាជួនកាលពូនេះដុតដើម្បីលក្ខការដើម្បីឲ្យយើងបែកអារម្មណ៍ដើម្បីឲ្យយើងជឿជាក់អាខ្លែងខ្លាចូលពេញស្រុកខ្លែងខ្លាចូលពេញស្រុកហើយតែថាយើងអូគេដុតហើយហើយច្បាស់ជាលែងមាននាំចូលទៀតហើយជួនកាលជាល្បិចទី1យករបាយការណ៍ទី2លាក់បាំងភាពខ្លែងខ្លាចរឹតតែធ្ងន់លើកដើមអញ្ចឹងខ្ញុំថាកុំល្ងងពេកបាទមានរោគវិធីថ្មីថ្មីទៅធ្វើអីកុំឲ្យតែគេចេះតែថាវាថាវាអត់កើតបើមិនថាទៅវាដូចសាហាវពេកខ្ញុំអត់ថាខុសខ្ញុំត្រឡប់ទៅដល់ទៀតប៉ុន្តែខ្ញុំថាវាល្ងងវាអត់ចំណេញណាវាអត់ចំណេញវាមិនខុសទេព្រោះអានឹងជាការសម្រេចចិត្តលោកអើយអានឹងជាសំភារៈណាមិនជួយទៅដុតចោលអញ្ចឹងមិនថ្នាំប៉ែតមិនមហូបខូចគុណភាពឯណាឈួតស្គួតមកបាទបើសម្រាប់ខ្ញុំអត់ទេបាទអញ្ចឹងប្រិយមិត្តប្រធានបទទី2ថ្ងៃនេះសិតប្រធានបទកប្លុកកប្លែងណាប្រធានបទកប្លុកកប្លែងខ្ញុំបានឃើញក្រសួងទេសចរណ៍បាទ3000អ្នកគេគូឆ្នេរសមុទ្រកម្ពុជាហើយគេទៅឈរគេថតពីលើឃើញដាក់ថាឆ្នេរសមុទ្រកម្ពុជាហើយគេអួតថាមន្ត្រី3000អ្នកចុះងូតទឹកសមុទ្រដើម្បីបញ្ជាក់ថាសមុទ្រកម្ពុជាស្អាតប្រិយមិត្តអត់ខុសទេជាយុទ្ធនាការមួយបាទនេះជាយុទ្ធនាការមួយប៉ុន្តែបើយើងក្រឡេកមើលទៅលើនៃផ្ទៀងទៅវិញយើងអាចចោទជាសំណួរសួរថាចុះឆ្នេរយើងនឹងវាអត់ស្អាតទេអីហាបានជាចាំបញ្ជាក់អញ្ចឹងណែបើគេអាចដាក់បើគេអាចដាក់ថាឯងយុទ្ធនាការមែនទេសម្អាតងុយទឹកដើម្បីសម្អាតងុយទឹកដើម្បីធ្វើយុទ្ធនាការថៃរក្សាមែនទេឆ្នេរសមុទ្រលើកកម្ពស់ប្រយុទ្ធប្រឆាំងទៅនឹងការចោលសំរាមបើធ្វើដូចដែលក្មេងៗទៅកាយសំរាមអានឹងមានពីណាគេទៅប៉ុន្តែមានពេលជួនកាលនឹងវារៀងឡប់អានឹងឡប់ចូលឡប់ទី2អញ្ចឹងយើងហ្នឹងយ៉ាន់ម៉ូលីកាវាមិនមែនមានន័យថាឆ្នេរសមុទ្រកម្ពុជានឹងវាអត់ស្អាតទេណាឥឡូវតើការមុជទឹកនេះតើមុជទឹកទៅនឹងវាមានយុទ្ធសាស្ត្រអីដែលធ្វើឲ្យឆ្នេរសមុទ្រនឹងវាស្អាតអានឹងចំណុចមួយចំណុចមួយទៀតមែនទេយើងមិនចាំបាច់ទៅងូតទឹកអញ្ចឹងយើងត្រូវបង្ហាញថាឥឡូវនេះគឺរដ្ឋាភិបាលអាជ្ញាធរខេត្តកំពង់សោមព្រះសីហនុនឹងគឺបានទប់ស្កាត់
នៅការបង្ហូរចូលលូទឹកស្អុយនិងវិធីនានាសម្រាមដូចតទៅអានឹងដែលយើងគួរតែប្រាប់ប្រជាជនដែលយើងត្រូវអបអរសាទរឧទាហរណ៍ថាហេឥឡូវនេះណែរដ្ឋាភិបាលបានសហការជាមួយរដ្ឋាភិបាលយួនណែបានធ្វើកន្លែងស្តុកលិមុកនិងចម្រាញ់លិមុកហើយប្រែคลายលិមុកទាំងអស់នោះឲ្យទៅជាជីដូចជានៅប្រទេសជឿនលឿនហើយទឹកណែកន្លែងស្តុកលិមុកដែលប្រើដោយប្រព័ន្ធបាញ់សម្រាប់មេរោគបច្ចេកទេសម៉ាស៊ីនដែលមានតម្លៃទឹកប្រាក់ចំនួន1000លានដុល្លារនៅក្រុងកំពង់សោមណែហើយប្រព័ន្ធទឹកគ្រប់គ្រាន់ទាំងអស់ត្រូវហូរចូលទៅក្នុងប្រព័ន្ធម៉ាស៊ីនហ្នឹងមុននឹងទម្លាក់ទឹកចូលទៅក្នុងសមុទ្រព្រោះអានឹងស្រុកគេគេធ្វើអញ្ចឹងស្រុកថៃគេធ្វើយ៉ាងដែរមុននឹងទម្លាក់ទឹកយើងបាញ់លូទឹកស្អុយធ្លាក់ចូលទន្លេដរិចឥឡូវណាលុបទន្លេបាសាក់បាត់ទៅហើយវាទៅជាទន្លេត្រីមុខលូវាធ្លាក់ចូលទៅដរិចអត់មានអីទប់នៅស្រុកនេះគេធ្វើអញ្ចឹង20ឆ្នាំ30ឆ្នាំហើយមានគេចូលលូទាំងអស់ប្រព័ន្ធចូលទាំងអស់ណាគេចូលទៅកន្លែងស្តុកមួយឃើញទេគេចម្រាញ់មុនបង្ហូរទឹកនឹងចេញចូលបឹងចូលទន្លេហើយគេកែប្រែអាហ្នឹងណាទៅជាជីទៅទៀតយកលក់ឲ្យមនុស្សទៅទៀតព្រោះអាហ្នឹងធម្មជាតិប្រិយមិត្តជីតាអាហ្នឹងណាបើអាហ្នឹងចាំធ្វើរបាយការណ៍អាហ្នឹងមួយទៀតនេះរដ្ឋាភិបាលអាជ្ញាធរក្រុងកំពង់សោមបានដាក់វិធានការចំពោះទម្រាបធំសម្រាប់ណែនាំអ្នកលក់ណែនាំអ្នកចូលទៅហើយសម្បត្តិយើងត្រូវមានច្បាប់ប៉ណ្ណេះប៉ណ្ណេះអ្នកដែលចូលសម្រាប់ត្រូវផាកប៉ណ្ណេះប៉ណ្ណេះមែនទេអានឹងបានជាដំណោះស្រាយបើកណាយើងធ្វើអាចំណុចនឹងចេញហើយធ្វើអាវិធានការចោលសម្រាប់នឹងផាកពីណៃអានឹងបាច់ទៅងុយទឹកទៅអីឈួតតែតើធ្វើយ៉ាងវាស្អាតជាការផ្សព្វផ្សាយមួយមែនទេវាចំណុចនេះវាចំណុចល្អត្រង់ថាខុសត្រង់ការប្រើពាក្យទេខុសត្រង់ថាទៅងុយទឹកដើម្បីបញ្ជាក់ថាស្អាតហីអានឹងមួយទៅធ្វើដូចអំបញ្ញមិញហ្នឹងវាបញ្ជាក់ថាស្អាតហើយប៉ុន្តែបើថាអេនេះរដ្ឋាភិបាលបានឈរជាជួរដើម្បីអញ្ចេះទៅដើម្បីលើកកម្ពស់អនាម័យមែននេះអានឹងសុខភាពឆ្នេរសមុទ្រស្អាតនៅកម្ពុជានេះផ្សព្វផ្សាយពាណិជ្ជកម្មទៅកាន់ពិភពលោកដើម្បីឲ្យចូលមកទស្សនាអីចឹងវាត្រូវប៉ុន្តែបើថាទៅចូលទៅដើម្បីបញ្ជាក់ថាស្អាតអានឹងចាប់បាត់ហើយនេះឥឡូវយើងមើលកតាយើងត្រូវសិក្សាវិញយើងបើយើងគ្រាន់តែ3000អ្នកទៅឈរទៅចូលទឹកសមុទ្រហើយចេញមកវិញទៅថតរូបដាក់ Facebook ទៅថតរូបឲ្យគេឃើញប៉ុន្តែសន្តាគារបន្ទប់ថោកបំផុតមកជុំ100ដុល្លារចិនបើកឡានបុកខ្មែររោពេញកំពង់សោមចិនខុសច្បាប់គ្រឿងញៀនពួកម៉ាស្ចាពួកប្រើម៉ាពួកប្រើនៅកាឆាយទាំងអស់ហ្នឹងពេញកំពង់សោមខ្មែរវាអត់មានកន្លែងដេកគេមិនមែនមិនចង់ទៅទេវាអត់មានកន្លែងដេកពួកវាចិនវាទិញសន្តាគារអស់ព្រោះអានឹងវាទៅជាដាក់សម្រាមចិនវាមិនមែនដាក់តែចិនវិនិយោគចិនវិនិយោគឯណាមកពេញកំពង់សោមវាទោះតែជាសម្រាមរបស់ចិននេះយើងត្រូវដោះស្រាយបញ្ហាសម្រាមចិនទី1សម្រាមចិនបញ្ហាទី2គឺបញ្ហាសេវាកម្មតម្លៃឲ្យដូចប្រទេសដទៃទៀតណាបើថាឲ្យស្មើថៃស្មើយួនទៅអវិថោកជាងថៃជាងយួនឲ្យថោកជាងថៃឲ្យមិនចឹងឲ្យទៅតាមកម្រិតស្តង់ដាជីវភាពរបស់ប្រជាជនណាកម្រិតស្តង់ដាមិនមានន័យថាតម្លៃស្មើនឹងសង្កពួរដល់តែប្រជាជនមានជីវភាពជាអ្នកសុំទានណាអានឹងគេសិក្សាទៅលើអានឹងទៅណាទី1ដោះសម្រាមចិនទី2សិក្សាតម្លៃនឹងឲ្យវាស៊ីចង្វាក់ជាមួយនឹងជីវភាពប្រជាជនទូទៅ
កុំបដោតទៅលើតែចិនមកពីស្រុកវាហើយបដោតទៅលើតែពួកអ្នកមានរបស់គណៈបកប្រជាជនវាអត់នេះមិនមែនអត់លុយទៅទេវាទៅហើយបដោតទៅលើសេវាកម្មបដោតទៅលើសន្តិសុខអានឹងគឺមនុស្សវាទៅឯងបាច់ទៅអាចទៅឈរទៅឈរចុះដើម្បីផ្សព្វផ្សាយពាណិជ្ជកម្មឲ្យគេទៅណាប៉ុន្តែអាបីនេះសម្រាប់ចិននេះសេវាកម្មការស្នាក់នៅហើយនឹងសេវាកម្មទូទៅសម្រាប់ប្រជាជនអានឹងមនុស្សវាទៅឯណាដែលមិនចង់ទៅក្រុងកំពង់សោមណាអានឹងគឺជាចំណុចទី2ប្រិយមិត្តចំណុចទី3ពាក់ព័ន្ធជាមួយនឹងកំពង់សោមថ្ងៃនេះខ្ញុំជាប់នៅប្រធានបទមួយគឺឃើញលិខិតคล้ายๆដែលគេបង្ហោះតតគ្នាសំទោសមិនមែនលិខិតคล้ายๆទេនេះឃើញលិខិតដែលគេចេញផ្សាយមិនមែនคล้ายๆទេខ្ញុំអត់ថាคล้ายๆមែននេះប៉ុន្តែឃើញលិខិតដែលចេញផ្សាយហ្នឹងហើយដែលគេបង្ហោះតតគ្នាមានចំណាសខេងដែលចេញពីក្រសួងមហាផ្ទៃលិខិតនោះណាលក្ខណៈប៉ាន់នឹងនៅជាគឺយើងឃើញគ្រប់គ្នាហើយមិនបាច់ខ្ញុំនិយាយទេបងប្អូនអាចទៅ download ពីក្នុង Facebook ចុចមើលទៅគឺឃើញហើយនិយាយអំពីនេះវិធានការទប់ស្កាត់និងការធ្វើផែនការសកម្មភាពដើម្បីដោះប្រទេសកម្ពុជាដែលបច្ចុប្បន្ននេះត្រូវបានគេដាក់ចូលទៅក្នុងប្រទេសពណ៌ប្រភេទចំនួន12ដែលជាប្រទេសប្រើប្រាស់លាងលុយខ្មៅនិងភេរវកម្មណែលុយខ្មៅនិងភេរវកម្មប្រិយមិត្តលុយបច្ចុប្បន្នវាមាន2នេះនេះលុយខ្មៅគឺតាមរយៈលបែងតាមរយៈលបែងតាមរយៈគ្រឿងញៀនតាមរយៈអំពើពុករលួយតាមរយៈការដោះដូរទិញដីអញ្ចឹងបានតែយើងចាប់អារម្មណ៍ថាហេតុអីបានជានៅកម្ពុជាជួនកាលណាអាកន្លែងកាស៊ីណូអីនៅក្នុងកំពង់សោមមិនមែនជាកន្លែងលេងលបែងទេអាចជាសំណង់បាទនេះហថាវរីដែលលាងលុយខ្មៅមានន័យថាលុយក៏ខ្វក់ខុសច្បាប់ទាំងអស់ចូលទៅក្នុងកាស៊ីណូចេញមកគឺស្របច្បាប់ទៅតាមការលេងល្បែងទី1ទី2អ្វីទៅលុយភេរវកម្មខ្ញុំនៅនៅប្រទេសបារាំងនេះគឺអាសាលឺគេនិយាយច្រើននៅអាមេរិកក៏លឺគេនិយាយច្រើនដែរលុយភេរវកម្មមានន័យថាគឺជាលុយដែលគេផ្ទេរទៅឲ្យភេរវកជនបណ្ដាញភេរវកជនទូទាំងពិភពលោកដើម្បីធ្វើសកម្មភាពពីព្រោះធម្មតាបើអត់មានលុយគាត់ធ្វើអីចាញ់នេះហ្នឹងធ្វើស្អីក៏ត្រូវការលុយដែរវាត្រូវការធ្វើដំណើរវាត្រូវការស្បៀងវាត្រូវការផលិតវាត្រូវការថាស្អីក៏ត្រូវការលុយដែរណាត្រូវការទំនុកបំរុងត្រូវការឧបត្ថម្ភគ្រប់គ្រងព្រោះផែនការមួយមួយត្រូវចំណាយថវិកាច្រើនណាស់អញ្ចឹងចរាចរលុយភេរវកម្មហ្នឹងវាមានកប់នៅជាមួយនឹងលុយខ្មៅវាមានកប់នៅជាមួយនឹងលុយខ្មៅដែលគេឲ្យឈ្មោះថាបើតាមខ្ញុំចាំគឺជាភាសាអង់គ្លេសគឺ FATF FATF ហ្នឹងបើយោងតាមលិខិតក្រសួងមហាផ្ទៃដែលដែលបានគេចុះផ្សាយពេញ Facebook ហ្នឹងគឺវាមានន័យថា financial action task ស្អីគេរៀក F មួយទៀតបាទខ្ញុំអត់ចាំបានទេអាហ្នឹងគាត់ថាអាលុយហ្នឹងគឺគេមានន័យជាខ្មែរថាលុយខ្មៅឬក៏លុយរបស់ភេរវកម្មប្រិយមិត្តហើយបាទខ្ញុំលើកយកចំណុចនេះមកនិយាយប្រទេសជាតិយើងធ្លាក់ដល់ចំណុចនេះធ្លាក់ដល់ចំណុចនេះតើយើងជឿចាប់យ៉ាងណាតើប្រទេសយើងវានឹងคล้ายទៅជាប្រទេសដាក់សំរាមមែនទេអាចជាជំរក
របស់ពួកជនទុច្ចរិតគ្រប់បែបយ៉ាងលុយវាតែងតែភ្ជាប់ជាមួយមនុស្សមានន័យថាបើមានលុយទុច្ចរិតលុយខ្មៅនៅក្នុងប្រទេសកម្ពុជាលុយភេរវកម្មនៅក្នុងប្រទេសកម្ពុជាតើប្រទេសយើងណាអាចคลายខ្លួនទៅជាទីចម្រោកនៃពួកទុច្ចរិតពួកសង្គមខ្មៅពួកសង្គមងឹតបើលុយយើងបើប្រទេសយើងហ៊ុនសែនដឹកនាំដើម្បីតែការពារអំណាចសុខចិត្តដាក់ប្រទេសចូលទៅក្នុងគ្រោះមហន្តរាយនៃលុយខ្មៅនិងលុយភេរវកម្មតើជោគវាសនាអនាគតប្រទេសនិងកូនចៅយើងវាទៅយ៉ាងណាតើយើងអាចរស់ជាមួយនឹងសង្គមងងឹតយ៉ាងណាឥឡូវតិចទៀតសង្ស័យបើកណានៅសង្គមងងឹតយូរបងប្អូនការបាញ់បោះមើលរត់ឃើញចង់សម្លាប់មនុស្សប្រើប្រាស់គ្រោះថ្នាក់ចរាចរណ៍បើប្រើកំភ្លើងដូចនៅក្នុងរឿងចិនបងទួយបងធំអារឿងចរាចរណ៍គ្រឿងញៀនអញ្ចឹងបើកណាវាមានលុយខ្មៅទាំងអស់វាមាន3ប្រិយមិត្តវាមាន4បើកណាមានលុយវាមានលុយខ្មៅណាវាមានលុយភេរវកម្មបំរើឲ្យភេរវកម្មវាមានណាជនទុច្ចរិតដែលលុយខ្មៅបំរើភេរវកម្មហើយវាបង្កគ្រោះថ្នាក់ដល់ប្រជាជនយើងទាញសន្និដ្ឋានទៅទៀតបើសិនជាដូចលិខិតនេះចិនដាហុនគេថា Financial Action Task Force បាទហ្នឹងគឺអញ្ចឹងបើយោងតាមលិខិតនោះបើកម្ពុជាគឺជាប្រទេសដែលលាងលុយខ្មៅនិងលុយភេរវកម្មមានន័យថាប្រទេសកម្ពុជាគឺជាទីលានចាក់ជនឧក្រិដ្ឋជននិងជនទុច្ចរិតគឺជាទីផ្សារខ្មៅងងឹត1តើបើកម្ពុជាបើកទីលានសម្រាប់លុយខ្មៅសម្រាប់លុយភេរវកម្មនិងជនទុច្ចរិតទីផ្សារខ្មៅងងឹតតើមេដឹកនាំជានរណាណានរដ្ឋចម្ប៉ាហូជីមិញយើងឆ្លោះបញ្ចាំងទៅវិញតើមេដឹកនាំសុចរិតទុច្ចរិតណាឬក៏មេដឹកនាំគុណធម៌អគុណធម៌តើមេដឹកនាំដែលមានគំនិតយុត្តិធម៌ដូចកម្មសិក្សាសំរងស៊ីណាអាចបណ្ដាលឲ្យទង្វើលាមកនឹងកើតឡើងនៅក្នុងប្រទេសខ្លួនបានទេនេះតើរឿងនេះដែលវាមាននៅក្នុងប្រទេសកម្ពុជាវាគឺជារឿងចៃដន្យឬក៏ជារឿងផែនការសំណួរត្រូវដាក់ខ្ញុំអត់ឆ្លើយទេព្រោះទុកឲ្យបងប្អូនឆ្លើយទៅចុះបើសិនវាគឺជារឿងចៃដន្យមានន័យថារដ្ឋខំប្រឹងខ្ទប់ដែរប៉ុន្តែធ្វើម៉េចប្រទេសណាក៏គេខំប្រឹងខ្ទប់ដែរវាមានតែទួចអាមេរិកអីក៏អាចមានដែរប៉ុន្តែបើមានគេចាប់បានគឺស្លាប់ហើយគឺគេជាប់ហើយមានទេប៉ុន្តែយើងសួរថាតើប្រទេសយើងណាហ៊ុនសែនខំខ្ទប់ដែរឬក៏ហ៊ុនសែនបើកទូលាយយើងដាក់សំណួរហ្នឹងពីព្រោះឥឡូវវាមានពេញហើយនៅក្នុងប្រទេសកម្ពុជាបើយោងតាមលិខិតមែនទេលិខិតដែលគេផ្សាយពេញ Facebook ហ្នឹងតែខ្ញុំយោងតាមអានោះបើអញ្ចឹងប្រិយមិត្តយើងមិនអាចណាយើងមិនអាចរស់នៅក្នុងប្រទេសមួយដែលពោពេញទៅដោយភាពខ្មៅងងឹតថ្ងៃណាមួយកូនចៅអនាគតប្រជាជនកម្ពុជាយើងទៅយ៉ាងណាបើប្រទេសយើងវាគឺជាចម្រុកនៃជនអន្តពាល
គឺជាចម្រុកហើយប្រិយមិត្តណាបើសិនជាជនអន្តពាលពុពេញនៅក្នុងប្រទេសកម្ពុជាវាតល់តែមេដឹកនាំនោះវាជាជនអន្តពាលបើមេដឹកនាំមិនមែនជាជនអន្តពាលពួកនោះវាមិនអាចទៅជ្រុកកោនបានទេបើអញ្ចឹងវាមកជ្រុកកោននៅអឺរ៉ុបវាទៅជ្រុកកោននៅសិង្ហបុរីបាទហើយវាទៅជ្រុកកោននៅថៃបាទហើយមែនទេវាជ្រុកកោននៅសិង្ហបុរីវាអត់បានដោយសារតែមេដឹកនាំសិង្ហបុរីមិនមែនជាមេដឹកនាំងងឹតខ្មៅងងឹតនឹងអន្តពាលអានេះគឺជារឿងមួយឆ្លុះបញ្ចាំងដែលប្រជាជនយើងគួរតែបារម្ភនិងមានការភ័យខ្លាចបាទអានឹងបាហងផាវីបាទគឺប្រិយមិត្តមិញគេថា financial action the task force បាទអានឹងគឺការលាងលុយខ្មៅដែលពិភពលោកកំពុងជាពិសេសបណ្ដាញអាមេរិកកាំងបណ្ដាញអឺរ៉ុបនិងពិភពលោកណាសឹមសកុនកំពុងតែធ្វើយុទ្ធនាការតាមកំចាត់បណ្ដាញទុច្ចរិតផ្សារខ្មៅនិងបណ្ដាញរបស់ភេរវកម្មប៉ុន្តែបែជាប្រទេសកម្ពុជាត្រូវបានគេចាត់ចូលទៅក្នុងនឹងតើវាយ៉ាងម៉េចទៅវិញគ្រោះថ្នាក់ធំណាស់បាទប្រិយមិត្តអញ្ចឹងខ្ញុំសូមបញ្ចប់នៅបាទលយច័ន្ទបាទខ្ញុំសូមបញ្ចប់នៅរបៀបរៈទី2តែត្រឹមនេះបាទចៅសវណ្ណីនិងអាលីសាអានីសាលូណាខ្មែរខាន share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សោនតារាកើនប្រញ្ញាស្ដាប់ខឹមវិសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរុកចិត្តប្រិយមិត្តត្រូវធ្វើល្អចិត្តណាកូនចុះម៉ូតូរថយន្តខ្លែងដុតចោលនេះអូបដុតរថយន្តខ្លែងខ្លាយបងប្អូនណាតរយដាត្រូវធ្វើល្អចិត្តណាកូនខ្ញុំឲ្យយបល់ខ្ញុំថាបើសិនជាដុតរថយន្តខ្លែងខ្លាយពួកគាត់ចេះម៉េចអានេះគេយកទៅប្រើខ្ញុំនិយាយម្ដងទៀតខ្ញុំអត់ថាខុសទេអារឿងដុតអាវនោះប៉ុន្តែខ្ញុំថាវាល្ងងព្រោះវាអត់ចំណេញពួកការសម្រាប់ចិត្តមានខុសគ្មានត្រូវបងប្អូនមែនទេអានេះគេមានហេតុផលរៀងខ្លួនគាត់ថាវាល្ងងវាអត់ចំណេញចុះឥឡូវនេះដូចត្រូវធ្វើល្អចិត្តតែកូនគាត់ថាហេមើលមិនក៏មិនដុតឡានខ្លែងខ្លាយឡានខ្លែងខ្លាយនឹងឡានអត់ពុនឡានខ្លែងម៉ាក់ហើយខ្ញុំឲ្យយោបល់អត់ខុសទេបើចង់ដុតឡានខ្លែងខ្លាយណាទៅរកមើលចាប់ពីផ្កាយ2ផ្កាយ3ផ្កាយ1ផ្កាយ2ផ្កាយ3ឡើងទៅភាកច្រើនបំផុតប្រើឡានខ្លែងខ្លាយឡានមានផ្លាកខមមានផ្លាកណូបយហ្នឹងបងប្អូនអានឹងអត់ពន់ទេដាក់អញ្ចឹងគឺឡានបេសកកម្មនេះហើយប្រជាជនធម្មតាណាប្រើសិទ្ធិតែស្របច្បាប់អាអ្នកមានណាមន្ត្រីធំធំមិនត្រឹមតែបូមលុយប្រជាជននេះណាទៅប្រើរបស់ខ្លែងខ្លាយហើយទៅប្រើឡានថ្លៃអត់បង់ពន្ធហើយចាក់សាំងអត់អស់លុយទេមិនសួរអត់បង់ពន្ធផ្លូវទៀតដាក់តែផ្លាកណូបមួយចប់មិនបើតែចឹងនេះពួកនោះចាក់សាំងអត់អស់លុយណាគេមានរបបគេណារបបសាំងគេប្រមាណលីត្រប្រមាណលីត្រអីចឹងទៅរកស៊ីជាមួយសូគីមិចអានេះគេយកទៅលក់ហើយគេយកលុយទៅចាក់អ្នកខ្លះគេអត់ចាក់សូគីមិចទេគេយកសាំងទៅលក់គេទៅចាក់តូតាល់កៅតិចអីទៅអានេះគឺវាអញ្ចឹងអញ្ចឹងប្រិយមិត្តបើចង់រកឡានខ្លែងខ្លាយដុតចោលណាមិនបាច់ទេយកអាអ្នកអាអ្នកឡានដឹកទំនិញអាវខ្លែងខ្លាយព្រោះឡានខ្លែងខ្លាយបងប្អូនថាចូលតាមក្រសួងទាំងអស់មន្ត្រីរដ្ឋាភិបាលបងប្អូនឃើញបើកឡានកលីបកលីបហ្នឹងស្រួលឡានខ្លែងខ្លាយទៅមែនទេ
ឡានមួយគេឃើញ20ម៉ឺនយើងធម្មតាទិញពួកនេះវាទិញតែ5ម៉ឺនហ្នឹងគាត់បងពុនផងហើយវាជិះសំញែងដាក់លេខខមកយើងខ្លាចដាក់លេខណបយើងខ្លាចដាក់លេខរាជការយើងខ្លាចនៅវាយកម្លេតតតទៅនៅមើលសម្បើមកតែប៉ុណ្ណឹងបងពុនអត់បានបំពេញកាតព្វកិច្ចជាពលរដ្ឋថាបើចង់រកណាទៅម្ដុំហ្នឹងអត់ខុសតែមកបាទអត់ខុសទេអើហើយខ្ញុំអត់និយាយទេបាទប្រជាជនធម្មតាអ្នកបងប្អូនប្រជាជនធម្មតាតិចណាដែលមានសមត្ថភាពធ្វើរឿងអាក្រក់បើត្រឹមលួចលួយលួចទូរស័ព្ទលួចម៉ូតូលួចឡានគេយកទៅលក់អីអានឹងមានប៉ុន្តែបើថាលួចឡានលួចពុនហើយជីកសតឡាន507អាឡានថ្លៃថ្លៃ20 10 20ម៉ឺនដុល្លារណាអត់តែមានជនកប៉ិកកប៉ុកណាទៅហ៊ានធ្វើអញ្ចឹងទេដូចយួនវិញជាតិខណ្ឌសវណ្ណដូចវរៈសុកឯវណ្ណហ្នឹងគាត់ទើបមានលទ្ធភាពឯទៅធ្វើអញ្ចឹងវាតើតែនឹងធំធំហ៎ទើបតើនឹងខ្សែមហិមាណាហើយកើបឡានពួកនឹងយកទៅដុតអស់ទៅខ្មែរម្ចាស់ស្រុកបាទបាទឆ្កែអាខួឆ្កែបើខួក្បាលឯងយួនបាទម្ចាស់ស្រុកហំផាវី 70% កាត់តបាទខឹមសាងស្ដាច់ខ្លាឃ្លាំងមឿងកាពីត្រកូលហ៊ុននេះមិនក៏ទៅចិញ្ចឹងវិញនេះតកូលហ៊ុនឯងព្រមកាពីតកាពីតកូលហ៊ុនបាទនេះគឺកើតមកកញ្ចាស់តែម្ដងបើណាដាក់ឈ្មោះចឹងមានន័យថានៅក្នុងប្រទេសឥណ្ឌាគេមានវណ្ណៈ4នៅក្នុងវណ្ណៈនោះអ្នកកាន់សាសនានៃកាន់សាសនាហិណ្ឌូគេមានជំនឿថាជាពូជថោកទាបពូជនឹងគឺកើតមកគឺនៃជាខ្ញុំគេហ្មងអត់មានសិទ្ធិរៀបការអត់មានសិទ្ធិអីហ្នឹងណាហើយនៅក្នុងពុទ្ធសាសនាគេប្រឆាំងរឿងនៃវណ្ណៈនឹងឯងហើយនៅក្នុងប្រទេសនៅលើពិភពលោកបច្ចុប្បន្នគេប្រឆាំងទៅនឹងវណ្ណៈនឹងឯងទៅនឹងអវណ្ណៈឋានៈពណ៌សម្បុរហ្នឹងណាគេថាមនុស្សទាំងអស់ជាកម្មសិទ្ធិរបស់នៃព្រះតើបើក្នុងសាសនាឥស្លាមប្រឆាំងអានឹងមុនប្រឆាំងអានឹងដែរដោយសារអីដោយសារអ្នកដែលទៅស្រែកទៅនៅសាសនាពពុទ្ធគេប្រើស្គរឬជួងណែសាសនាសាសនានៃគ្រីស្ទគេប្រើជួងគេប្រើជួងដល់ម៉ោងគេប្រើជួងវៃតើងតើងតើងណាដល់សាសនាឥស្លាមគេប្រើសម្រែកបាទសម្រែកអាគេស្រែកឥឡូវគេចាក់មីក្រូពីដើមមនុស្សឡើងទៅលើនឹងវាស្រែកស្រែកនឹងដើម្បីឲ្យពេលដែលអ្នកកំពុងធ្វើការងារពងអីនោះគេទម្លាក់បកីទម្លាក់ចប់ចូលទៅវិហារដើម្បីថ្វាយបង្គំហើយអ្នកស្រែកនឹងដើមកំណើតចេញពីស្វាយខ្មៅចេញពីទិសកោនៅអារ៉ាប់អារ៉ាប់គេចាត់ទុកថាមនុស្សនឹងវាកើតមកវាមានទិសកោអីប៉ុន្តែគេថាអត់ទេអានេះធម្មជាតិព្រះជាម្ចាស់នឹងបង្កើតមនុស្សមកស្មើគ្នាវាមានពណ៌វាមានសម្បុរវាមានស្បែកសថាវាមានស្បែកខ្មៅអីទេអញ្ចឹងបងប្អូនអ្នកអត់ដឹងថានៅកំពង់ចាមឬក៏បងប្អូនខ្មែរឥស្លាមអីហ្នឹងគាត់ដឹងច្បាស់ហ្នឹងជុំជាស្បែកខ្មៅអាដែលគេហៅសោតឲ្យឡើងទៅនេះណាដែលជាទិសកោហ្នឹងបាទអញ្ចឹងខ្ញុំចង់និយាយថាយើងកំពុងតែប្រឆាំងអាហ្នឹងណាយើងកំពុងតែប្រឆាំងអាហ្នឹងអញ្ចឹងប្រិយមិត្តណាអ្នកដែលតាំងខ្លួនឯងទៅការពារតកូលហ៊ុនអាហ្នឹងគឺពូជថោកទាបហ្មងប្រឆាំងច្បាប់សាសនាប្រឆាំងច្បាប់ធម្មជាតិហ្នឹងយើងកើតមកមានពូជការពារតកូលណាទេយើងការពារមនុស្សជាតិអាហ្នឹងបានវាសក្តិថ្លៃថ្នូរណានេះយើងត្រូវការពារមនុស្សជាតិណែដូចជាអ្នកឥឡូវយើងមើលមហាធម៌គុណភី
យើងមើលនៃសំរៀងស៊ីចុះឥឡូវយើងបច្ចុប្បន្នកម្មសខាចុះយើងមើល Nelson Mandela យើងមើលអ៊ុំសាំងស៊ូជីផ្សេងផ្សេងគេការពារជាតិនិងការពារមនុស្សជាតិបើយើងកើតមកទៅការពារតកូលគេបើការពារតកូលឯងនឹងល្អយើងត្រូវដឹងគុណឪពុកដឹងគុណម្ដាយចុះបើយើងកើតមកការពារតកូលគេអានឹងពូចថោកទៀតហ្មងអានឹងបើនិយាយពីអ្នកកាន់សាសនាណាគឺប្រមាថជាមួយនឹងព្រះជាម្ចាស់ហ្មងព្រះជាម្ចាស់មិនបានកំណត់នរឯងឲ្យការពារពូចណាទេអានឹងគឺវាអញ្ចឹងក្រៅពូចថោកទៀតមែនទេហ្មងទៅការពារតកូលហ៊ុនបាទបើថាការពារជាតិអានឹងត្រូវឬការពារសន្តិភាពអានឹងខ្ញុំដែររីកគុណទេដូចបងប្អូនគេថាស្អីនឹងណែអឺអីវាសនាការពារសន្តិភាពវាសនាស្រឡាញ់សន្តិភាពកូននេះអឺស្រឡាញ់សន្តិភាពអញ្ចឹងទៅអានឹងវាត្រូវរបស់គេហើយគ្រាន់តែទស្សនៈគេវាផ្សេងពីយើងប៉ុន្តែដល់ទៅពេលការពារតកូលនឹងថោកទៀតបងប្អូនណាមនុស្សនឹងគឺយើងត្រូវដឹងខ្លួនឯងទៅចេះអញកើតពីពូម៉ែអញមកក៏ថោកទាបវិញថោកទាបម្លេះណាណាកើតពីពូជម៉ែអញមកហ្នឹងតើម៉ែអញហ្នឹងពូជវាអញ្ចឹងឬយ៉ាងម៉េចឪពុកអញហ្នឹងពូជការពារតកូលគេយ៉ាងម៉េចយើងត្រូវការពារខ្លួនយើងការពារគ្រួសារយើងការពារសង្គមជាតិយើងការពារមាតុភូមិយើងកុំទៅការពារតកូលគេបើទៅការពារតកូលគេហ្នឹងគេងាប់បាត់ទៅតកូលហ្នឹងមិនហ៊ុនសែនតពូជទៅរហូតឯណាមិនដឹងជួនកាលណាអ្នកគ្រប់គ្រងសនារាអីហ្នឹងខ្លាំងជាងហ៊ុនសែនផងក៏មិនដឹងអញ្ចឹងណាគ្រាន់តែឃើញឈ្មោះមកបើយើងតាមបើយើងតាមពុទ្ធសាសនាយើងតាមសាសនាអ៊ីស្លាមឯណាអាហ្នឹងគឺពូជថោកទាបមែនទែនហ្មងមែនទេមើលងាយពូជខ្លួនឯងដាក់ឈ្មោះទៅការពារតកូនអ្នកដទៃអាហ្នឹងគឺខុសធ្ងន់ណាស់បាទខុសធ្ងន់ណាស់បាទខ្មែរសំទៅជាអញ្ចឹងបើខ្ញុំមិនគួរទេបាទវាដឹងនិយាយថាម៉េចទេអាសនាប៉ាប៉ាឡូបាទវិរៈអូស្ដាប់បានអត់ខ្លាចបាយូនវងវិញជាតិខណ្ឌសវណ្ណនៅរដ្ឋចម្ប៉ារំដួលព្រះវិហារត្រូវ 100% រំដួលព្រះវិហារយើងត្រូវអរគុណចំពោះនេះមេដាបៃតាគោរពគ្រួសារការពារឪពុកម្ដាយក្រុមគ្រួសារប្រពន្ធកូនសង្គមជាតិនិងមនុស្សជាតិយើងកុំទៅកើតមកកើតក្បាលមកមិនមែនពូជយើងទៅការពារតកូលទេទោះជាអ្នកនឹងតកូលស្អីក៏ដោយមែនទេយើងក៏មិនមែនពូជវាក៏ថោកទាបម៉េចកើតមកជាពូជអ្នកបំរើអានឹងវានេះណាបាទម៉ាអ៊ីណាអ៊ីបាទយ៉ាយ៉ាអ៊ីនូយូសូប្លែកមែនបាទប៊ីឡាខ្ញុំអត់ស្គាល់ឈ្មោះគាត់អត់បានដឹងឈ្មោះគាត់ទេបាទគាត់ថាអានឹងគឺឃើញទេណាគេមិនឲ្យរើអើងពណ៌សម្បុលណាពណ៌សម្បុលមានក្រតូចធំអីទេអានឹងនោះគឺមនុស្សជាតិកើតមកក្នុងតម្លៃស្មើស្មើគ្នាកុំដាក់ខ្លួនឯងកុំមើងងាយពូជខ្លួនឯងថាជាពូជថោកទាបកើតមកដើម្បីបំរើត្រកូលគេអានឹងប្រមាថជីវិតដូនតានិងប្រមាថឈាមឪពុកម្ដាយខ្លួនឯងធ្ងន់ធ្ងរណាស់បាទស៊ីណាទុយនិងវិរៈសុកស្ដាប់បាទហូជីមិញ CPP កើតចេញពីបកកុម្មុនីសយួនបាទយ៉ាកុបបាទយ៉ាកុបព្រែកទុំបាទយ៉ាកុបហ៎ព្រែកទុំពេលគាត់ឡើងស្រែកនឹងគាត់ឈប់ធ្វើទេសបាទគាត់ឈប់ហើយប៉ុន្តែគាត់កើតចេញពីនំពេលដែលគាត់ឡើងស្រែកហ្នឹងគាត់ជោគជ័យបាទមិនទាន់ជោគជ័យស្រែកចឹងជំនាន់ហ្នឹងនៅមកកាស់គេវាយគេយកទៅវាយងាប់បាត់ហើយមែនទេពេលដែលគាត់ស្រែកហ្នឹងមានន័យថាជោគជ័យហើយសម្រាប់ហើយហ្នឹងនោះបាទពីមុនមកគេទិញបាទគាត់គេបំរើនៅក្នុងហ្នឹងអានឹងគឺវាចឹងឯងបាទអានឹងរឿងផ្សេងផ្សេងចំណេះដឹងទូទៅបាទ
ដឹងថាភ្លើងក្តៅចិត្តខ្លៅចង់លូកបាទអាខាដល់ម៉ោងអឹមផ្លោកហ៊ុនសែនវាចាប់ទឹកអើយមើងងាយពូចខ្លួនឯងលើថោកទៀតម៉ែនៅរដ្ឋចម្ប៉ា CPP ប្រើឲ្យឆ្កែតាមឆាឆៅ Facebook អត់ទេគាត់មករៀនណានៅរដ្ឋចម្ប៉ាស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តបាទរាត្រីពេញវងបាទរាត្រីពេញវងហ៊ុនសែនស្នងប៉ុលពតបាទពេជ្រធានីណងាយទេវបុត្រមុខស្រស់លោកគ្រូខ្ញុំចាំស៊ីកាលោកគ្រូបាទស៊ីកាម៉េចយើងជាកូនអ្នកកសិករក្រីក្របាទហើយដូចជាអត់មានចេះនិយាយជាមួយស្រីស្រីដល់អញ្ចឹងទៅមិនដឹងជាទៅស៊ីកាលោកគ្រូម៉េចឃើញស្រីស្រីអៀនដូចក្មេងជំនាន់មុនវាខុសពីក្មេងជំនាន់ឥឡូវមែននេះអ៊ុំសមួនក្មេងជំនាន់មុនពងអាប់ហ៎ឃើញស្រីស្រីរត់ទៅស្រឡាញ់គេចង់ងាប់ហ៎ប៉ុន្តែបើគេបង្អាប់រើសស្បែកជើងគប់មកអញ្ចឹងបានថាចេះតែនៅលីវកំដរបងប្អូនទៅមានប្រពន្ធនិយាយ Facebook ខ្លាចប្រពន្ធមូលស្លឹកបជាលែងខានបាននិយាយប៉ុន្តែមិនមែនបដិញ្ញាច្រត់យកប្រពន្ធដូចគឹមវិសនាទេគឹមវិសនាចង់បានប្តីហើយទៅនិយាយថាអត់ចង់យកប្រពន្ធអានឹងបោកទៅបងប្អូនបើខ្ញុំថាខ្ញុំចង់យកប៉ុន្តែវាអាចថាមិនទាន់ដល់គូអានឹងហើយដោយសារតែយើងជាកូនកសិករក្រីក្ររូបសម្បត្តិមិនបានណាទៅស្រឡាញ់នារីណាក៏គេមិនប៉ែតតៃគេចេះតែប្រកែកតែរហូតអះឥឡូវទៅតាមកម្មនឹងទៅប៉ុន្តែអត់មានទឹកបោកដូចខឹមវិសនាចង់បានប្តីហើយទៅនិយាយថាអាការដែរអត់មានប្តីហ្នឹងទៅជាការលះបង់ស្នេហាជាតិយកអានឹងទៅវោះបោកទីបាទអំផានភ្នំចិញ្ចាំងគិតទៅក្រមអារលីដែលរត់ចោលស្រុកខុសបារាយខ្ញុំបាច់អានច្រើនទេបាទគាត់តែពាករលីរត់ចោលស្រុកវាខុសបារាយមិនបានថាចឹងពាករលីវារត់អីកើតបើកណារត់កើតវានៅលែងរលីហើយបងប្អូននេះបងប្អូនឃើញគោដែលវាអាចរត់បានណាវាតើតែវាមានរូបរាងពេញដូចសូនារាណាដែលអាចរត់បានអាចនិយាយបានហ្នឹងវាតើតែមានលក្ខណៈពេញបើសូនារារលីហើយគេដុតនៅស្រុកខ្មែរណោះរឿងអីមកដល់បារាំងមិនបារាំងទេមែនទេមួសុខួរសំរិទ្ធីអេងឆៃអៀងគាត់នៅអាមេរិកមួសុខួរក៏ដើរជាមួយពិភពលោកគាត់មន្ត្រីការទូតរបស់គណៈបក្សសង្គ្រោះជាតិមន្ត្រីការបរទេសរបស់គណៈបក្សសង្គ្រោះជាតិសូនារាហ្នឹងពេញអឺរ៉ុបទៅមកពីអ៊ីតាលីបាទនេះទៅមើលខ្ញុំរាប់មើលអ៊ីតាលីស្វីសអាល្លឺម៉ង់អូទ្រីសបែលហ្សិកបារាំងច្រើនដែរបាទច្រើនមែនទែនអញ្ចឹងបើយើងនិយាយថាអានឹងគាត់និយាយពាក្យមួយខុសអារលីយរត់ចោលស្រុកអាមនុស្សរលីយរត់ចោលស្រុកអាម៉េចវ៉ៃវាតតែនៅទាំងដុលមែនទេហើយបើថារត់ចូលរុនក្តាមអានឹងវាអន់រត់ចូលណែលបងបាឡាអានឹងវាអន់ប៉ុន្តែរត់មកដល់ប្រទេសនេះដែលមនុស្សជាច្រើនពិបាកមកណាស់ណាពិបាកសម្ភាសមកណាស់ណាមិនចេះតែមកតែប្រទេសតែផ្ដាស់ទេទៅអាមេរិកឯហ្នឹងមានងាយសម្ភាសណាខំវាសនាសម្ភាសទៅអាមេរិកទៅជាប់ផងមិនងាយទេអញ្ចឹងមិនសមត្ថភាពខ្លាំងណាហើយសូនារ៉ាទៅប្រយុទ្ធជាមួយហ៊ុនសែនណាអានឹងបច្ចុប្បន្នអញ្ចឹងគឺសមត្ថភាពមិនធម្មតាទេអានឹងមួយទៅរមិលគុណខ្ញុំមិនបាច់អាននេះសូនារ៉ាគឺខួរក្បាលទេវតាសំទោសប្រិយមិត្តនេះខ្ញុំនិយាយទៅកាន់ CVP ទេចំពោះបងប្អូនខ្ញុំគាត់ជាជនកប៉ិកប៉ុកបើតែខ្ញុំនិយាយទៅកាន់ CVP នេះកុំប្រកាន់ណាបើនិយាយទៅកាន់ CVP ណាសូនារ៉ាខួរក្បាលទេវតាគាត់តែអានសារ2ម៉ាត់ណាខ្ញុំដឹងតែគាត់និយាយពីគុណ7មករាបាត់ហើយឆ្នាំ1979បាត់ហើយ
បើមិនជឿបងប្អូនទាញ scroll អាសាទៅមើលឡើងវិញមើលបងគាត់និយាយបែបហ្នឹងគាត់ដាក់ភ្នែកទៅឃើញពីរម៉ាត់នេះអាចដឹងថាគាត់និយាយពីរលីរត់ចោលស្រុកហើយគាត់និយាយអំពីគុណអាការរំដោះ7មករាអានីសាឈ្មោះអីគេមិញណែនេះឈ្មោះអ៊ុំស្អីសុផោកសផាក់ស្អីគេណែបងហុកជើងអានបើមិនជឿប្រិយមិត្ត scroll ទៅលើថាលោកគ្រូនិយាយគូឯភ្នែកតឹបពេលហ្នឹងបើគាត់ក៏លៀសភ្នែកមិនតាំងអានផងដឹងថាមួយហ្នឹងនិយាយពីស្អីណែនេះបងប្អូនទៅមើលបើនិយាយថាចឹងមែនគុណខ្ញុំនិយាយម្សិលមិញទៅហើយអ្នកដែលនិយាយថាមេដឹកនាំគ្មានមានគុណគឺជាជនបោកប្រាស់មេដឹកនាំគឺជាអ្នកបម្រើហើយវាគឺជាទូនីតិភារកិច្ចនៅលើពិភពលោកនេះពីដើមប្រទេសណាក៏មានសង្គ្រាមដែរហើយក៏មានអ្នកបញ្ចប់សង្គ្រាមដូចគ្នាណាចុះហេតុអីបានជាគេមិនតែងតាំងអ្នកនោះជាអ្នកមានគុណហើយកាន់កាប់តពូជរហូតមកដល់បច្ចុប្បន្នឥឡូវយើងមើលពិភពលោកពីដើមប្រទេសណាដែលមានសង្គ្រាមអាល្លឺម៉ង់ក៏មានបារាំងក៏មានអាមេរិកក៏មានចិនក៏មានណាតើសួរថាចិនម៉ៅសិនតុងតើរងថ្ងៃនេះចៅម៉ៅសិនតុងពូជពងម៉ៅសិនតុងមកដឹកនាំប្រទេសចិនទេអត់មានទេវាជាកម្មសិទ្ធិរបស់ប្រជាជនវាជាកម្មសិទ្ធិរបស់គណបកណាអានឹងរឿងមួយមួយទៀតឥឡូវយើងសួរមើលពីមុនមកតចុះថាមានតទូរទស្សន៍គណបកប្រជាជនមានរយោយើងមិនអត់ដឹងខ្យល់អីឥឡូវយើងមាន Facebook យើងមើលពិភពលោកក្នុងផ្លូវទលាយើងឃើញជប៉ុនមានខ្សែរថភ្លើងរាប់ម៉ឺនខ្សែយើងថាយ៉ាងតិច100,000ខ្សែមានស្ពានអាកាសយ៉ាងតិចប្រហែលជា500,000ស្ពានអាកាសនៅប្រទេសថៃមែនទេប្រប៉ុននឹងដែរប្រហែលនឹងដែរប៉ុន្តែយើងសួរមើលនៅជប៉ុន25ឆ្នាំគេដូរមានដឹកនាំ15នាក់នៅថៃប្រមាណ10នាក់ជាងហើយតើយើងដែរឃើញជប៉ុននិងថៃហ្នឹងដឹងគុណមានដឹកនាំទេអត់ទេគេមានតែដឹងចាញ់ធ្វើមិនស្រួលគេដឹងចាញ់អត់មាននរណាដឹងគុណទេអានេះបងគៀងគូនឹងសែមយុទ្ធរីអញ្ចឹងបានជាខ្ញុំនិយាយលេងសល់មិញថ្ងៃនេះចាញ់មែនបងប្អូនខ្ញុំនិយាយលេងសល់មិញខ្ញុំនិយាយលេងចំណាំខ្ញុំនិយាយលេងទៅការឆ្លោះបញ្ចាំងពីតតភាពសង្គមខ្ញុំនិយាយលេងខ្ញុំថាហេអារឿងនេះពួកម៉ាក់ពីរអ្នកគេថាឯងមិនគួរពំលឹកគុណទេហ่าហើយឃើញសម្ដេចសាងសង់ឯងពួកម៉ាក់វិញមានថាបកាច់យកកែងទៅមកពីថៃដែរអញអញទៅមកពីថៃយាយសុកថៃនេះឯងឃើញស្ពានអាកាសអញទេមិនឃើញហ่าម៉ា100ម៉ែត្រមួយហើយសុកខ្មែរ100ម៉ែត្រប្រហែលសុកខ្មែរមានប្រហែលហ្នឹងហើយសួរថានឹងនៅសុកថៃហ្នឹងគេទៅដឹងគុណដែលមានដឹកនាំណាព្រោះអត់ទេមានគេទម្លាក់ចេញកកុកក្តីដូរប្រុងប្រៀតណាអាចនៅជប៉ុននោះងើយើងមើលស្ពានអាកាសយើងមើលផ្លូវដែកផ្លូវដែកផ្លូវរថភ្លើងឲ្យប្រហែលរាប់ចូលម៉ឺនចូលសែនចូលលានណាហើយគេដែរឃើញគេទៅដឹងគុណមានរំជប៉ុនណាអត់ផងហើយចាំមិនដឹងគុណហ៊ុនសែនអានេះគួតតាចាញ់បោកហ៊ុនសែនតាខ្ញុំនិយាយលេងជកាមានពួកម៉ាក់ជិះនេះចឹងមែនម្សិលមិញខ្ញុំនិយាយលឿងលេងរឿងមួយប៉ុន្តែរឿងទៅជាការពិតខ្ញុំនិយាយនឹងមនុស្សកំពុងតែចឹងនិយាយរឿងប្រែខ្លាប្រែជាហង្សទៅជាអ្នកសុំទានអេតចាយក្បាលរត់ភ្លើងហើយគេប្រើហង្សនៅក្នុង Fresh New ស្រាប់តែមានខមមិនមួយគេ short screen គេថតតែខមមិនផ្ញើមកឲ្យខ្ញុំថាទេអ្នកផ្ញើច្រើនណាផ្ញើប្រហែល730អ្នកខ្ញុំរាប់មើលគេថាលោកគ្រូដែរនិយាយថាដូចមើលឃើញមានអ្នកយល់ឬលោកគ្រូយ៉ាងណាខ្ញុំថាសម្ដីរបស់ Fresh New និងរដ្ឋាភិបាលតាក់ទាញតែស្បែកជើងជួញតែគេជេរបចោអារឿងថាច្រើនតែអញ្ញៃអញ្ចេះអាមនុស្សកំពុងតែដាច់បាយមនុស្សកំពុងតែដាច់បាយដេកតាមផ្លូវទៅដល់គេនិយាយថាអូឥឡូវបងប្អូនមើលភីហ្សាហើយនិងហាំប៊ឺហ្គឺមិនហើយណាតែចិត្តមិនសល់មិញគេនិយាយរឿងហង្សនឹងរឿងហង្សនឹងមានមេប្រិយមិត្តម្នាក់សុំទោសខ្ញុំអានតាមគេហង្សប្រិយមិត្តឃើញអាកមិនហ្នឹងគេថាហង្សបរាយហ្អីអីហ៎ដោះស្រាយតែភ្លើងឲ្យបានចេញសិនទៅ
អាអញណាកលែងអញខាត់ការងារខាត់មួយថ្ងៃមួយថ្ងៃហ្នឹងអញឡើងចុះចង់ដាច់ខ្យល់ងាប់ហើយហើយបើនិយាយមកអញនៅជាន់ទី6ហ្នឹងជាន់ទី9ប្រហែលហ្នឹងបារាយឯងដោះភ្លើងអាហង្គសេដ្ឋកិច្ចជួយប្រជាជននឹងគប់អញ្ចឹងបានតែខ្ញុំថាបើប្រទេសកម្ពុជាណាមានប្រជាធិបតេយ្យពិតប្រាកដអ្នកដែលនិយាយហ្នឹងមកទទួលដឹងភ្នំហ្មងស្អីគេស្បែកជើងលិចបាត់ស្រាប់តែឃើញអង្គើមកឆ្កែព្រោះវុះលិចក្បាលធ្លុងមកចេញណាគេអូផៃស៊ីផានតាមកទទួលអង្គើមកភ្លុចតែគេអូសយសភាពតាមកទទួលអង្គើមកភ្លុចអូណាគេអូណែជុំកសោតានិយាយចេញមកនឹងជួយតែគេគប់ក្បាលមកស្បែកជើងជួយតែគេស្ដោះទឹកមាត់ដាក់ហ្នឹងណាហើយឥឡូវគ្រាន់តែមិនទាន់ផុតពីមាត់ផងប្រិយមិត្តខ្ញុំនិយាយលេងសោះម្សិលមិញឧបមាណាអានីសាស្ាប់តែមានគេថាលោកគ្រូឆុតមានហើយខ្ញុំមើលមែនប្រិយមិត្តមានអ្នកឃើញអាសាអាកមិនគេនិយាយនឹងនេះគេថាហង្គមរាយហើយវាចេះតែនិយាយអស់ពីខ្លាមនេះអស់ពីនេះហង្គវាចេះតែដើរប្រៀបធៀបឯងងល់មកវិញអាមិនគូចេះតែប្រៀបធៀបចុះមកគូមិនប្រៀបធៀបចង្រិតតែមកទៅមែននេះបើប្រៀបធៀបក៏ដុលមកទៅបកែត្បុលក៏កែនេះក៏ដុលសេដ្ឋកិច្ចណាហើយក៏វាទៅប្រៀបធៀបអីលេងសិតតហង្គឲ្យចេះខ្លាអស់ពីខ្លានេះអស់ពីនេះហង្គហើយស្រាប់អាកមិនមួយនឹងថាអើណានឹងនិយាយថាម៉េចជេរបចោយកបដ ாய் ទៅអានឹងនៅឆ្ងាយណាបើនៅចិត្តស្បែកជើងកប់ក្បាលបាត់ទៅខ្ញុំនិយាយស្រាប់តែចេញអានឹងមែនអញ្ចឹងសៀងអ៊ីត្បូងខ្មុំមែនទេបើចំពោះបងប្អូនយើងខ្ញុំជាអ្នកបំរើចម្រើជីជនកប៉ិចកប៉ុកអង្គកប៉ុងទេបើចំពោះចម្លោយឆ្លោយទៅកាន់បងប្អូន CPP ណាខ្ញុំគូក្បាលទេវតាណាខ្ញុំអានគាត់ដាក់ភ្នែកទៅអារសេមកតំពួនហ្នឹងណាគ្រាន់តែខ្ញុំដាក់ភ្នែកទៅខ្ញុំដឹងអារសេវិញស្អីបើមិនជឿទេមិនបងប្អូនមានអ្នកអានហើយឃើញសរសេរដូចខ្ញុំថាអត់ហ៎អាស៊ីណាទុយមានអ្នកអានមានអ្នកលួចទៅអានអានឹងវិញអត់ជឿលោកគ្រូសនតារាទេអេមិនដែលលោកគ្រូមកវាបដាណាគាត់កលៀសភ្នែកទៅគេរសេរឯងមកតំពួឯនោះមានម្នាក់ដូចលោកគ្រូថាទេដូចតូឡាឋានអើលើសួរតូឡាឋានមើលដូចខ្ញុំថាអត់ដុំដូចអត់ខុសទេថាម៉េចបានខ្ញុំដឹងពីព្រោះមនុស្សខួរក្បាលកថាមែនទេបើកណាខ្ញុំនិយាយខួរក្បាលកថាណាឲ្យតែខ្ញុំឃើញកថាគេដាក់តែទឹកនោមហើយនឹងលិមួកតែប៉ុណ្ណោះអត់មានអីលើវាហ្នឹងទេអញ្ចឹងកណបពាជនណាតាំងពី79មកកំណត់តែប៉ុណ្ណឹងមិនប៉ាន់លក្ខណានឹងខណ្ឌសវណ្ណអឺងប់វាងឃើញតែប៉ុណ្ណឹងអញ្ចឹងមិនបាច់ទៅសេវែងទេថាទៅសេស្អីក៏សនារាដឹងដែរគណៈបកជាជនប៉ុន្តែបើថាសនារានិយាយឬក៏គណៈបកសង្គ្រោះជាតិណាអានឹងប្រជាមិត្តបើនិយាយអំពីការដឹកនាំកំណត់ឆ្នៃប្រឌិតវិទ្យាសាស្ត្របញ្ញាប្រាជ្ញាគណៈបកប្រជាជនណាបើប្រៀបធៀបជាមួយគណៈបកសង្គ្រោះជាតិនឹងខុសគ្នាដាច់ហ្មងពិបាកមែនប៉ុន្តែគណៈបកប្រជាជនខ្លាំងត្រង់អីខ្លាំងត្រង់មានអាកភ្លើងភ្ជុំក្បាលគេហ្នឹងដែលប្រាប់គេថាតម្រីថាអាចមន់ហ្នឹងណាបើយើងមិនថាអាចមន់វាបាញ់ងាប់វាខ្លាំងអាតាហ្នឹងតាបដោអាតាហ្នឹងចេញទៅគឺចប់មែនណាវារៈសុខ7មករាមែនវារៈសុខក៏ថាមែនឃើញទេគ្មានខុសទេប៉ុន្តែមានអ្នកសរសេរផ្សេងផ្សេងគ្នាអញ្ចឹងបានប្រិយមិត្តមានច្រើននៅក្នុងនេះក៏ថាឆ្ងល់ដែរលោកគ្រូមិនមែនតែគណៈបកជាជនទេនេះបកជួងតាក់ជួងសរសេរមកខ្ញុំដឹងសេថាម៉េចខ្ញុំដឹងបាទគាត់សរសេរមកថាចុះអានេះសរសៃលួចអានពេលដែលអញកំពុងសរសេរនេះវាដកភ្នែកដកព្រលឹងទៅមើលរីអីហើយរឿងមួយទៀត
គណៈបកប្រជាជនគេសរសេរសារជាប្រព័ន្ធអនុរតនាគេមានកូពីផាសគេមានកូពីផាសអញ្ចឹងគេរសេរមួយគេចែកគ្នា100នាក់ហើយចាំភ្ជុំណាចាំភ្ជុំគាត់ទៅសូនតារានិយាយបកដាក់ពុកឯងផុសរូបមិនទាន់បានប្រមាណ1នាទីផងអនុលេងមកតំពួរអានខ្ជិលអានហើយគោលបំណងនៃការខមមិនគឺដើម្បីឲ្យគេអានហើយចុះបើខមមិនមិនឲ្យគេអានតដែលគេមិនធ្វើអីបាទងប់វាងឆ្កែភ្នែកលៀនហ៎ងប់វាងគាត់ភ្នែកលៀនណាចាស់ហើយបាទងប់វាងគាត់ចាស់ហើយគាត់ខិតខំការពារក្រៅខេរេបើយើងនិយាយទៅងប់វាងគាត់មិនមែនមើលមិនដឹងថាសង្គមនឹងវាខ្មៅងឹតទេឥឡូវយើងសួរមើលតើងប់វាងនឹងយើងមែនយើងមែនងប់វាងមនុស្សមែនយើងមនុស្សងប់វាងឆ្កែណាបងប្អូនបើងប់វាងឆ្កែមិនអាចទៅរកស៊ីមានទ្រព្យសម្បត្តិធ្វើកយមានលុយហូរហៀរចឹងទេវាទាល់តែយើងមនុស្សងប់វាងនឹងមនុស្សហើយឆ្លាតងប់វាងទាល់តែគាត់ឆ្លាតជាងយើងឆ្លាតជាងរកស៊ីប៉ុន្តែរឿងសុចរិតរឿងត្រឹមត្រូវអីអានឹងជារឿងផ្សេងមនុស្សវាមានឆ្លាតផ្សេងផ្សេងគ្នាអញ្ចឹងបានជាគេមិនមើលងាយមនុស្សគេមិនឲ្យតម្លៃថឹងហែងប៉ាកែអានេះប៉ាកែមួយវាអត់មួយមនុស្សយើងមានចំណាញផ្សេងផ្សេងគ្នាហើយចំណាញហ្នឹងវាបោកចូលគ្នាទៅធ្វើឲ្យសង្គមរីកចម្រើនដូចងប់វាងគាត់ចំណាញបើកយោងតាមផៃវណ្ណៈចំណាញខាងបើករំស្រាប់មែនទេដូចសូនតារាមកជីវិតនេះអត់ធ្វើរះកិច្ចការចឹងចឹងកិច្ចការមិនធ្វើខ្ញុំថាអញ្ចឹងបងមែនទេបាទទោះអត់លុយមានលុយខ្ញុំអត់ធ្វើអាកិច្ចការពាក់ព័ន្ធជាមួយនឹងនៅរំស្រាតរំអីនឹងសូនតារាធ្វើទេអាអ្នករតីធ្វើធ្វើចោះតែខ្ញុំមិនខាត់គេទេបើមានច្បាប់ធ្វើទៅមែនទេលុយវារកស៊ីស្រួលអានឹងនោះនេះងុកវាងគាត់ឆ្លាតណាស់បាទងុកវាងគាត់មិនមែនមែនជាឆ្កែទេគាត់តែថាមនុស្សឆ្លាតបែបខូចមនុស្សឆ្លាតខុសពីមនុស្សមានបញ្ញាខ្ញុំធ្លាប់និយាយច្រើនដងមនុស្សឆ្លាតអាចខូចអាចមិនខូចមែនទេចឹកដ້ອຍមនុស្សមានបញ្ញាគឺមើលធ្លុះនៅការពិតសច្ចធម៌មនុស្សឆ្លាតមិនអាចគេចផុតអំពីមនុស្សដែលមានបញ្ញាហើយនេះបើថាអ្នកឯងឆ្លាតអាចទៅបោកអ្នករតីបានប៉ុន្តែមនុស្សបញ្ញាអាចឃើញថាអ្នកឯងជាមនុស្សបោកប្រាស់បានអានឹងហើយបានខ្ញុំថាចឹងឥឡូវយើងសួរមើលគាត់មានទ្រព្យសម្បត្តិគាត់មានកន្លែងក្លឹបអីក្រៅខេអញ្ចឹងទៅហើយសួរថាបងប្អូនយើងធម្មតាអាចទៅធ្វើអញ្ចឹងបានទេអត់បានទេអញ្ចឹងមានន័យថាប្រាជ្ញាគាត់ខ្ពស់ហើយអាចថាប្រាជ្ញាគាត់ខ្ពស់ហើយអញ្ចឹងបើប្រាជ្ញាគាត់ខ្ពស់យើងសួរដេញថាតើងប់វាងមើលអត់ឃើញគេលុបទៅលេបសាហ៎បើងប់វាងជាមនុស្សមើលឃើញដូចយើងអញ្ចឹងណាចុះងប់វាងមើលអត់ឃើញគេលុបព្រិចទុបទេថាមើលឃើញដូចយើងអញ្ចឹងណាគាត់មិនមែនឆ្កែណាហើយងប់វាងអត់មើលឃើញគេលុបសមុទ្រទេថាមើលឃើញដូចយើងអញ្ចឹងណាហើយចុះងប់វាងមើលមិនឃើញដល់ហ៊ុនសែនហ្នឹងចាញ់ឆ្នោតរំលាយគណៈបក្សប្រជាជនទេណាគាត់មើលឃើញអាមាត់គាត់ផ្សេងហើយចឹងងប់វាងមើលមិនឃើញដល់ប្រៃគេកាប់ខ្ទេចហីគាត់មើលមិនដឹងមែនទេហើយចឹងងប់វាងមើលមិនឃើញថាក្រុងភ្នំពេញរាល់ថ្ងៃគេដាច់ភ្លើងហ៎ឬក៏មិនក្រុងភ្នំពេញហ៎ងប់វាងមើលអត់ឃើញថាណែប្រទេសកម្ពុជាដាច់ភ្លើងហ៎គាត់មើលដឹងហើយចឹងគាត់មើលដឹងអាម៉េចបានជាគាត់មិនឃើញថាអានឹងវាជារឿងដ៏គួរឲ្យសោកស្ដាយហើយត្រូវធ្វើការផ្លាស់ប្ដូរហើយបានជាគាត់ត្រូវការពៀច្រឡំហើយនិយាយប្រាប់បងប្អូនចេះទៅងុកវាងអត់មានការពៀហ៊ុនសែនអីទេងុកវាងជាត្រកូលខ្ពង់ខ្ពស់មែនត្រកូលថោកទាបដូចណាមិញមិញគេហៅអីត្រកូលការពៀត្រកូលហ៊ុនអាហ្នឹងពូជថោកទាប
ប្រមាថពូជខ្លួនឯងកើតមកសម្រាប់ការពារគេយើងត្រូវតែកើតមកសម្រាប់ធ្វើថៅកែកើតមកសម្រាប់បង្រៀនកូនយើងឲ្យធ្វើជាមន្ត្រីឲ្យធ្វើជាអ្នកជំនួញធំធំអីទៅទៅកើតមកពូជការពារគេមិនមែនទេមកវាងណាគាត់ឆ្លាតទេគឺគាត់ការពារទ្រព្យសម្បត្តិគាត់ទេគាត់នៅក្នុងស្រុកខ្មែរគាត់ត្រូវតែការពារករហៅអូខេរបស់គាត់ពីព្រោះយើងដឹងច្បាស់ណាឲ្យតែនរណាបំរើហ៊ុនសែនទោះជារកស៊ីទុច្ចរិតយ៉ាងណាក៏ដោយហើយអត់ប៉ះពាល់វាអត់ខាតដល់ហ៊ុនសែនទេណាថាវាអត់បញ្ហាអីទេបើយោងតាមផែនវណ្ណៈបើយោងតាមផែនវណ្ណៈណាងុកវាងខុសច្បាប់បាត់ទៅហើយណាខុសច្បាប់ហើយអញ្ចឹងហេតុអីបានថាអញ្ចឹងចុះបើផែនវណ្ណៈចេះតែនិយាយផែនវណ្ណៈត្រូវទទួលខុសត្រូវមិនអាចទៅដល់និយាយផ្ដេសផ្ដាសតាមខ្សែវីដេអូថាកលែងបើកលែងណាបង្ខូចស្រីភេទលក់ជួញដូរមនុស្សហ្នឹងស្មើបំផ្លាញនារីស្មើជួញដូរមនុស្សបំផ្លាញនារីគឺជួញដូរមនុស្សទឹកកលែងរំស្រាតស្រុកខ្មែរបើមានច្បាប់ហ្នឹងទេអញ្ចឹងបើសិនជារឿងហ្នឹងឥឡូវវាស្ងាត់ទាំងពីរអញ្ចឹងវាបញ្ជាក់ថាងុកវាងគាត់ធ្វើកិច្ចការដើម្បីការពារការអូខេគាត់ទេគាត់ឆ្លាតនេះនេះហើយបើសង្គមនឹងណាទ្រព្យសម្បត្តិរបស់គាត់នឹងគឺវានៅជាមួយគ្នាណាហើយបើសិនជាគាត់ជាមនុស្សល្អត្រឹមត្រូវទុច្ចរិតណាគាត់មិនតែចេញមុខអីធ្វើអញ្ចឹងទេអានឹងគឺមនុស្សយើងបើកាន់ណាធ្វើរឿងកាន់តែទុច្ចរិតកាន់តែទៅថ្វាយបង្គំហ៊ុនសែនដើម្បីការពារខ្លួនបើសិនជាមិនធ្វើរឿងទុច្ចរិតទេគឺមិនខ្លាចអ្វីទាំងអស់អានឹងគឺរឿងធម្មតាតែប៉ុណ្្នឹងឯងអញ្ចឹងកន្លែងនេះខ្ញុំចង់ប្រាប់ប្រិយមិត្តថាវាគាត់មិនមែនជាសត្វឆ្កែទេគាត់ជាមនុស្សគាត់មើលឃើញដូចតែយើងអញ្ចឹងប៉ុន្តែហេតុអីបានគាត់ធ្វើអញ្ចឹងដោយសារតែគាត់ការពារទ្រព្យសម្បត្តិនិងការោខេរបស់គាត់តែប៉ុណ្ណោះនិយាយច្បាស់ចេះបាទបែកគេហែកគេអស់ហើយលោកគ្រូហើយនឹងនិយាយមកសក្ត្រវាអែមបាទងុកវាងក្នុងប្រហោងហីបើមិនជឿទេបងប្អូនគ្មានអ្វីថិតថេរទេមែនទេមានអ្វីថិតថេរទេឬមកក៏ងុកវាងគាត់គិតថាហេអញចាស់ចំណាស់នេះទៅហើយអាយុបងសម្ដេចទៅទៀតហ្នឹងណាលាយឯងមកអស់ដៃតែម្ដងទីសេងយ៉ាងច្រើនទៅតណាលសម្ដេចចង់កូនចៅអញ្ញនន្តក្រោយមិនគាត់ទៅមែនទេបងប្អូនមិនស្រួលមកវាងគាត់លួចហៅបងប្អូនគាត់ណាគាត់លួចហៅកូនចៅបងប្អូនគាត់អ្នកដែលតែចាំយកទ្រព្យសម្បត្តិពេលដែលគាត់ស្លាប់ទៅណាពួកគាត់រួមយូរទេបាទនឹងទៅណាគាត់អាចប្រាប់ថាឯងណាកូនឯងណានេះមីនាងមីនុំណាអ្នកអតញ្ញតបឯងត្រូវបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិហើយឯងត្រូវបង្កើត account คล้ายๆមួយចូលរៀននៅក្នុង Facebook សនារារាល់ថ្ងៃហើយមើលឪក៏រៀនដែរគ្រាន់តែឪអត់សារភាពតែរៀនទេឪចូលទៅ JV ហើយឯងកុំភ្លេច share វីដេអូសនារានឹងទៅទៅអស់ព្រោះអានឹងជាឃ្លាំងចំណេះដឹងណាកូនហ៊ុនសែនវារស់មិនយូរទេរបបហ៊ុនសែននឹងនោះណាអញ្ចឹងបើសិនជាហ៊ុនសែនដាច់ទៅបើសល់រឿងឪនឹងថាវាហួសហើយវាទៅឆុងឆាំងឲ្យគេស្អប់ខ្ពើមទូទាំងប្រទេសគេឃើញមុខឪនឹងអាខ្លះនឹងគេអត់ទៅមើលមុខអាខ្លះនឹងគេចាប់ដៃមុននឹងចាប់ដៃគេយកដៃជ្រែងកប៉ៅលុកគូតក្រោយគេផោមដាក់ដៃចាប់ដៃឪសិនណាអាខ្លះទៀតនឹងគេសឹងគប់ក្បាលឪថាឪវាខ្មាស់គេណាកូនកូនឯងត្រូវតែការពារគ្រប់គ្រងគណៈបកសង្គ្រោះជាតិឲ្យមុតមមបើអត់ពីឪទៅឬក៏កូនឯងណាត្រូវតែបង្កើត account คล้ายๆហ្នឹងដើម្បីណាចែកផ្សាយរៀនពីសនារាពេលដែលអត់ពីឪទៅអានឹងហើយជារបងការពារ Karaoke
ជួនកាលមកវាងក៏ធ្វើអញ្ចឹងទេយើងទៅចាញ់បោកគាត់គាត់ឆ្លាតណាស់ណាប្រុសស្បាត់ដំបងស៊ូស្ដីបាទសេនាទុយនឹងណាណែងប់បាទជ័យយោលោកប្រធានតារាដ៏ឆ្លៀសវៃជ័យយោបាទអានឹងយើងថាតាមគាត់ទៅនេះយើងកុំទៅបកែកពីព្រោះបំណងរបស់គាត់យើងទៅបកែកបំណងគាត់ត្រឹមនេះតែសំខាន់យើងស្គាល់ខ្លួនឯងច្បាស់ណាស់បើងកវាងនឹងយើងគាត់ទេដែលមិនស្គាល់អំពីគោលដៅរបស់យើងប៉ុន្តែគោលដៅគាត់ក៏ស្គាល់ច្បាស់ណាស់មិនចឹងបាទនៅសឹមសុខុនអាសឹមសុខុនបាទតារាកម្ពុជាមិនអាចដូរអ្នកដឹកនាំដោយប្រទេសជប៉ុនឬប្រទេសអភិវឌ្ឍទេព្រោះពលរដ្ឋកម្ពុជាមួយចំនួនចរិតដូចតារានិងបពុះដែលដើមចោមធ្វើឲ្យសង្គមកម្ពុជាបាត់បង់នៃសន្តិសុខអាបើអញ្ចឹងនៃមិនបាច់ចាំរៀបចំការបោះឆ្នោតទៅអីបាទហើយហ៊ុនសែននឹងការបោះឆ្នោតវាតតែទទួលស្គាល់ការផ្លាស់ប្ដូរហើយអានឹងគឺយើងសារភាពដល់ខ្លួនឯងបើសិនជារៀបចំការបោះឆ្នោតមិនទទួលស្គាល់ការផ្លាស់ប្ដូរឧទាហរណ៍ថាគណៈបកវិលៀមជាប់ប្រជាជនគាត់ស្អប់ហ៊ុនសែនឧទាហរណ៍ណាគូសចោលគូឲ្យវិលៀមស្អប់តែវិលៀមជាប់អានឹងហ៊ុនអានឹងមិនប្ដូរហើយយើងធ្វើមិនទៅឆឹងយើងធ្វើមិនទៅពាក្យថាបោះឆ្នោតមួយម៉ាត់ហ្នឹងណាបើសិនជាមិនមែនគូក្បាលកថាវវាបង្កប់នៅការផ្លាស់ប្ដូរបាត់ទៅហើយយើងមិននិយាយច្រើនទេបងប្អូនមែនទេហើយបើសិនជាបោះឆ្នោតមិនបង្កប់នៅការផ្លាស់ប្ដូរទេអានឹងគាត់ជាការលេងលខោនឹងហើយហ៊ុនសែនរៀបឲ្យតល្អមើលនឹងហើយបើនរណាឈ្នះគាត់ក៏រំលាយចោលឲ្យទៅបង្កើតគណៈបកថ្មីទៀតនឹងហើយបើយើងទៅគ្រប់គ្រងមនុស្សខូចមនុស្សទៅរំលាយអញ្ចឹងដដែលហើយយើងរឿងអីនិយាយភាពត្រឹមត្រូវជាមួយសោនារាប៉ុន្តែសុំសុខុនគាត់និយាយល្អចំណុចនេះចំណុចនឹងគាត់និយាយល្អត្រង់ណាទោះជាគាត់ដឹងខ្លួនក្តីមិនដឹងខ្លួនក្តីស្មើនឹងគាត់សារភាពថាការបោះឆ្នោតគឺជាឆាកលខោនអានឹងទី1ពីព្រោះគាត់ថាមិនត្រូវការដោអើមិនត្រូវការដោបោះឆ្នោតទៅអីទី1ទី2ស្មើនឹងគាត់ទទួលស្គាល់ថាប្រទេសកម្ពុជាបច្ចុប្បន្ននេះគឺនៅក្នុងរបបហ៊ុនសែនដឹកនាំទៅដោយភាពពៀលហើយមិនថាចឹងពីព្រោះគាត់មើលងាយទៅលើអតចរិតមនុស្សដូចសោនតារាគាត់ប្រៀបធៀបថាដោយសារមនុស្សអតចរិតដូចសោនតារាឥឡូវខ្ញុំសួរថាបើសិនជាមនុស្សអតចរិតដូចសោនតារាតែម្នាក់រឿងអីដែលត្រូវឲ្យហ៊ុនសែនទៅរំលាយគណៈបកសង្គ្រោះជាតិចោលវាតើតែមានមនុស្សអតចរិតដូចសោនតារានឹងវាច្រើននេះវាច្រើនជាងហ៊ុនសែនដល់មានមនុស្សអតចរិតដូចសោនតារាច្រើនជាងហ៊ុនសែនហើយហ៊ុនសែនទៅរំលាយមានន័យថាពាក្យថាច្រើនជាងពាក្យថាឈ្នះណាអានឹងទៅទូស្គាល់ហ៊ុនសែនចាញ់មានអីទៀតនេះសំណេរខ្លះគឺជាការសារភាពខ្លួនឯងយ៉ាងច្បាស់ថាមនុស្សដែលមានអតចរិតដូចសោនតារានឹងវាច្រើនជាងអញ្ចឹងហ៊ុនសែនគាត់ខ្លាចគាត់ធ្វើអំពើអាក្រក់ច្រើនពេកគាត់ត្រូវតែកាប់ចាក់គេរាំងខ្ទប់គេដើម្បីការពារខ្លាចវាទៅវិញអានឹងតែប៉ុណ្ណឹងថានិយាយច្បាស់ចេះទៅកុំបាច់និយាយកាច់កុំតាមពិតគាត់គឺជាអ្នកមិនសួរគាត់យល់ហើយខ្ញុំនិយាយប៉ុណ្ណឹងគាត់យល់ច្បាស់ថាអើមែនវិញលោកគ្រូនិយាយប្រហែលហ្នឹងត្រូវបើមនុស្សដូចអតចរិតដូចសោនតារាតែម្នាក់ហ៊ុនសែនមានតែឈឺក្បាលវាទាល់តែអតចរិតដូចសោនតារាហ្នឹងថាវាច្រើនជាងហ៊ុនសែនបានហ៊ុនសែនវាត្រូវឈឺក្បាលហើយបើហ៊ុនសែនបើមនុស្សអតចរិតដូចសោនតារាច្រើនជាងហ៊ុនសែនមានន័យថាហ៊ុនសែនរំលាយអាអ្នកអតចរិតច្រើនជាងគាត់អាអ្នកដែលមិនគ្រប់គ្រងគាត់នឹងអញ្ចឹងមានន័យថាហ៊ុនសែនចាញ់លោកគ្រូបាទពៅពៅពូពៅបាទសួរមួយអាហេតុអីនាយករដ្ឋមន្ត្រីខ្មែរមានអាណត្តិតើបាទ
មានអាណត្តិតែគាត់ថាអាណត្តិរៀងរាល់5ឆ្នាំម្ដងគ្រាន់តែហ៊ុនសែនរៀបចំការបោះឆ្នោតខ្លាយៗវាមិនមែនជាការបោះឆ្នោតវាទៅជាបុណ្យខូបវាដូចវាមិនមែនជាការបោះឆ្នោតវាទៅជាបុណ្យបោះឆ្នោតបុណ្យគឺអត់ត្រូវការការផ្លាស់ប្ដូរទេបាទដូចជាបុណ្យចូលឆ្នាំបុណ្យភ្ជុំនេះគឺក្នុងមួយឆ្នាំមួយឆ្នាំគេធ្វើម្ដងបោះឆ្នោត5អាណត្តិគេធ្វើម្ដងអាហ្នឹងហើយបាទមាន5អាណត្តិម្ដងមុនរាត្រីពេញវងបាទសរសើរលោកគ្រូតារាមិនឆេវឆាវបកស្រាយមួយមួយបានល្អមិនប្លុកគេបញ្ជុលគេវិញស្ដាប់សូនតារាកើតប្រាជ្ញាស្ដាប់ខ្ញុំវាសនាកើតខូក្បាលនេះស្ដាប់ហ៊ុនសែនកើតរុកចិត្តបាទនេះគឺជាពាក្យមួយដែលបងប្អូនយើងភ័យច្រើនគាត់ចាំហើយវាជាការពិតសាក់ក្រវ៉ាអែមសឹមសុខុនអើយសឹមសុខុនអូប្រិយមិត្តនិយាយផ្លិចមើលម៉ោងបាទអញ្ចឹងដែលសុំមួយសំណួរចុងក្រោយយើងបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងបាទពីព្រោះម៉ោងច្រើនណាស់ហើយអាទីសេងខាន់សវណ្ណកំពូលអេខាន់សវណ្ណក៏មិនសូវជាប្តឹងនេះប្រហែលទេបាទមានអ្នកប្តឹងឯឆ្កេះឆ្ងល់ដែរបងប្អូនឡើងប្រយុទ្ធហើយគេប៉ះមិនបានអាហ្នឹងអាម៉េចណោះគេប៉ះមកអួយហើយទៅវាយគេមកសរៃឃើញទេដល់តែគេដល់តែគេចង្អុលមុខទៅប្តឹងគេសុកខ្មែរយើងថាអាម៉ាក់ស្អីក៏មានបងប្អូនគាត់ថាឲ្យតែក្រឹកក្រំស្ថិតក្រំមេដឹកនាំអញ្ចឹងគាត់ថាអាម៉ូតម៉ាក់មនុស្សអាម៉េចក៏មានមនុស្សយើងកាលណាបើចូលប្រយុទ្ធក្នុងនយោបាយណាត្រូវប្រឈមគ្រប់ពាក្យសម្ដីទាំងអស់នេះយើងណៃឃើញគណៈបកស្រួលយើងទៅប្តឹងវិញណាអត់ទេហេតុអីព្រោះយើងដឹងហើយបើយើងកុំចង់ប្រឡាក់យើងទៅបួសនៅក្នុងព្រៃម្នាក់ឯងទៅបើយើងដាក់ខ្លួនជាគណៈបកនយោបាយជាអ្នកវិភាគនយោបាយជាអ្នកចូលរួមនៅក្នុងនយោបាយហើយយើងទៅខ្លាចគេថាងាកប្តឹងអានោះទៅបងគេស្អីនេះបាទខ្ញុំរោបដាក់អត់ឃើញបាទវាទៅយឺចឹងចុះបាទហ្នឹងយើងកុំទៅខ្វល់មានពេលខ្លះពួកនោះបានចិត្តទៅនេះបានយើងនិយាយនឹងវាអទៅវិញទៅនេះបានប្តឹងនឹងជួយយកអាជីវកម្មប្តឹងនឹងឲ្យល្បីឈ្មោះទៅនេះហ្នឹងងាកអីគេតាំងទៅគេមានអាចឹងអានេះយើងមិនបាច់ទេម៉ាក់អីក៏មានដែរនៅសុខខ្មែរគេហៅថានយោបាយគ្រប់ម៉ាក់អានម៉ាក់ស្អីក៏មានដែរបងប្អូនអញ្ចឹងបើយើងខ្លាចបាច់ប្រឡូកទេបាទ D Mang BK លោកគ្រូអ្នកដែលទៅសុំសិទ្ធធ្វើនយោបាយពីហ៊ុនសែនគាត់និយាយថាអូបាទអានឹងមាត់គាត់តើយើងទៅនិយាយស្អីទៀតកាត់ក្បាលមនុស្សនិយាយថាបញ្ជូនទៅឋានសួគ៌ណារឿងគាត់ថាយើងយកមកនឹងមកដាក់ក្នុងចិត្តទៅអីបាទបើស្ដាប់សូនតារាហើយកុំទៅយកសម្ដីក្រមអ្នកជ្រុលជ្រើមដែលចោះចូលទៅមួយហ៊ុនសែននឹងណេះតែអញ្ចឹងព្រោះឥឡូវយើងគិតមើលយើងនិយាយឲ្យខ្លីតែចេះតើសុំសិទ្ធធ្វើនយោបាយមានន័យថាអ្នកឯងបោះបង់ចោលគណៈបកសង្គ្រោះជាតិទទួលស្គាល់ថាកម្មសការជាប់គុកហ៎កម្មសការក្បត់ជាតិបែបហ្នឹងមិនបាត់ថាអញ្ចឹងហ៎បើយើងអត់ទទួលស្គាល់ថាកម្មសការក្បត់ជាតិកម្មសការនៅតែជាប្រធានគណៈបកសង្គ្រោះជាតិនៅតែជាគណៈបកអានេះយើងទៅសុំសិទ្ធមិនទៀតបើចុះមិនក៏មិនសុំសិទ្ធតាំងពី10ឆ្នាំមុនមកទៅវាតតែយើងនឹងវាទទួលស្គាល់ថាកម្មសខាក្បត់ជាតិត្រូវតែជាប់គុកគណៈបកសង្គ្រោះជាតិត្រូវតែរលាយហើយបាទយើងទៅសុំសិទ្ធនេះហើយយើងមិនចោះចូលដល់យើងទៅសុំសិទ្ធធ្វើនយោបាយហើយថាយើងទៅដេកទៅបួសដែរទៅសុំសិទ្ធធ្វើអីអានឹងមិនចោះចូលចោះចូលចាំបាច់តល់ថាខ្ញុំចោះចូលជាមួយហ៊ុនសែននេះណាបាទនេះចាំបាច់ថាអញ្ចឹងឯណាអានឹងគឺជាការរៀបចំរបស់ហ៊ុនសែនហើយហ៊ុនសែនបើកច្រកមួយដើម្បីឲ្យមនុស្សចោះចូលហើយច្រកនោះហ៊ុនសែនសញ្ញេបញ្ជូនទៅព្រះមហាក្សត្រ
អានឹងគឺជារឿងនឹងរឿងក្រុមនឹងយើងបាច់និយាយទេហើយអាចឹងចឹងមិនមែនជាសំណួរទេបាទវាមិនមែនជារឿងណាដែលត្រូវយកមកពិចារណាទេយើងដឹងច្បាស់ណាស់មានតែកម្មសិក្ខាសំរងស៊ីតែមួយគត់ណាហើយគណៈបកសង្គ្រោះជាតិតែមួយគត់ដែលជាចំណុចហ៊ុនសែនដេកបែកញើសខ្នងទាំងយប់ទាំងថ្ងៃហ៊ុនសែនមិនដែលគូសផ្លូវចាញ់ឲ្យខ្លួនឯងទេផ្លូវណាដែលហ៊ុនសែនគូគឺជាផ្លូវមរណៈសម្រាប់យើងគឺគាត់គូសម្រាប់យើងគ្រាន់តែក្នុងរូបភាពផ្សេងផ្សេងតែប៉ុណ្ណោះសម្បីតែញាត់បុត្រឆៃក៏មិនចោះចូលជាមួយហ៊ុនសែនដែរសម្បីស្ដេចក្រុមព្រះក៏មិនចោះចូលជាមួយហ៊ុនសែនដែរអ្ហ៎មិនបានថាអញ្ចឹងអាញាត់បុត្រឆៃបើចោះចូលជាមួយហ៊ុនសែនមិនបង្កើតគណៈបកទេញាត់បុត្រឆៃមានបកមួយស្ដេចក្រុមព្រះគណៈបកហ៊ុនសុនពេជ្រហើយចុះយើងជឿថានេះអានេះទេអោវិលៀមកាំងបកតាំង20គេមិនថាគេចោះចូលណាដល់ក្រុមប្រឹក្សាពិគ្រោះយោបល់គេមិនថាគេចោះចូលជាមួយហ៊ុនសែនណាគណៈបកគេផ្សេងផ្សេងតើឥឡូវយើងថាម៉េចឈួតទេបាទអញ្ចឹងប្រិយមិត្តដោយសារតាពីវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនឹងចោះបាទពូពៅនិងទីណាស៊ីទីសេងឃើញសាងបាទប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូទុះសូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើតបញ្ញាស្ដាប់ខឹមវាសនាកើតគូក្បាលទីបាទជំនោនិរដីស្ដាប់ហ៊ុនសែនកើតរុកចិត្តប្រិយមិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី